បាទជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់បេសកកម្មរុករកហើយថ្ងៃនេះយើងអត់ទៅខាងណាទេគឺយើងមានកម្មវិធី Talk Show ទៅជែកគ្នាមួយតាក់ទងទៅនឹងប្រទេសមីយ៉ាន់ម៉ាដែលយើងបានទៅទស្សនាបាទទៅលេងយើងនិយាយសួរថាទៅលេងរយៈពេលមួយសប្តាហ៍កន្លងទៅគឺយើងទៅឃើញទិដ្ឋភាពផ្សេងផ្សេងនៅទីនោះហើយយើងចង់ចែករំលែកខ្លះខ្លះតាក់ទងនឹងអ្វីដែលយើងបានឃើញតោះភ្នែកហើយនឹងការដែលសិក្សាតាមឯកសារអញ្ចឹងខ្ញុំមានសំណួរ3តាក់ទងទៅនឹងប្រទេសមីយ៉ាន់ម៉ាហើយយើងអាចរៀនសូត្របានអ្វីខ្លះអ្វីដែលល្អមិនល្អយ៉ាងណាយើងស្ដាប់បងចែកម្លែកទាំងអស់គ្នាអញ្ចឹងសំណួរទី1តាក់ទងទៅនឹងរឿងថាថាប្រវត្តិសាស្ត្រនៃប្រទេសមីយ៉ាន់ម៉ានឹងថាតើមានដំណើរដើមតងយ៉ាងណាខ្លះបងសូមអញ្ជើញមីយ៉ាន់ម៉ាប្រវត្តិកំណើតរបស់គាត់គឺឈ្មោះស្តៀងពេលបច្ចុប្បន្នស្តៀងបច្ចុប្បន្នបាទប៉ុន្តែពីពេលមុនគេមិនហៅថាមីយ៉ាន់ម៉ាឬក៏ជាភូមាអីទេគេហៅម៉ារ៉ាម៉ាបាទតាមពិតទៅជនជាតិម៉ារ៉ាម៉ានេះបើយើងនិយាយទៅគឺមានប្រភពកំណើតនៅក្នុងតំបន់ប្រហែលជាអាចម៉ុងហ្គោលីឬក៏ចន្លោះទីបេនឹងចិនណាបាទដោយសារតែសិក្សាពីប្រភពកំណើតរបស់ពួកគាត់វាអត់ច្បាស់លាស់ពិតប្រាកដទេប៉ុន្តែនៅក្នុងឯកសារប្រវត្តិសាស្ត្រពិភពលោកគេសរសេរថាមានជនជាតិមួយក្រុមឈ្មោះថាម៉ារ៉ាម៉ាហ្នឹងបានភៀសខ្លួនពីម៉ុងហ្គោលីហ្នឹងបាទហើយចុះមកខាងអាស៊ីខាងត្បូងយើងហ្នឹងគឺតំបន់របស់មីយ៉ាន់ម៉ាពេលបច្ចុប្បន្នប៉ុន្តែទន្ទឹមពេលនៃវត្តមានរបស់ពួកម៉ារ៉ាម៉ាមកដល់ហ្នឹងមានន័យថាវាមានវត្តមាននគរភ្ជុហើយនឹងនគរហង្សាវតីហ្នឹងគេនៅកន្លែងហ្នឹងហើយស្រេចហើយបើថាមានជនជាតិដើមគេនៅហ្នឹងណាពួកការៀងពួកអីហ្នឹងណាបាទពួកឯកវែងវែងហ្នឹងណាគេនៅហ្នឹងហើយហើយអញ្ចឹងមានន័យថាពេលដែលពួកគាត់ចុះមកហ្នឹងវាប្រៀបដូចជាវៀតណាមខាងត្បូងអញ្ចឹងអូដូចគ្នាអញ្ចឹងវៀតណាមខាងត្បូងហូរមកពីវៀតណាមខាងជើងបាទហូរមកក្នុងដែនដីសណ្ដោតលេមេគង្គយើងហ្នឹងហើយចាប់ដើមលេបយកចម្ប៉ាបាទលេបយកចម្ប៉ាហើយមកលេបយកកម្មជាក្រមយើងឃើញទេដូចគ្នាអញ្ចឹងចុះដូចគ្នាអញ្ចឹងបាទដូចគ្នាអញ្ចឹងឯនោះចុះមកក្រមហ្នឹងមិនមែនចុះមកសុំសក់សេរីសុស្ដីទេគឺមកបំពេញគេអញ្ចឹងណាបាទអញ្ចឹងយើងមើលប្រៀបធៀបអំពីអរិយធម៌របស់ប្រទេសពីរដែលបាត់បង់ហើយនឹងប្រទេសមួយដែលមកគ្រាន់តែខ្ចីដីគេនៅឬសុំដីគេជ្រកកោនហើយហេតុតែមិនលេបហ្នឹងមកវាអីទី1ពេលដែលពួកគេចុះមកគេមានភាពទំនើបកម្មជាងបាទមានន័យថាពេលដែលគេមកគេឈប់ប្រើតែសេះគេឈប់ប្រើចបប្រើអីជីចឹងគេអាចមានអ្វីដែលជាការអភិវឌ្ឍវាលើសអ្នកនៅក្នុងតំបន់ចាស់ហ្នឹងដូចជាពួកមនឬពួកអដែងភ្ជុហ្នឹងមានន័យថានៅតែចូលព្រៃចឹងទៅរកជាប់រកអីចឹងវាអរិយធម៌វាដើរមិនទាន់បាទប្រទេសមួយដែលគេមកវាថាគេមកពីនោះគេនាំយករបៀបរបបពីប្រទេសចិនមកឬពីម៉ុងហ្គោលីមកឬក៏ពីទីបេមកចឹងណាបាទចឹងទៅវាធ្វើឲ្យលេបគ្នាហើយមនុស្សដែលហូរចុះពីចិនមកពីទីបេមកឬក៏ពីម៉ុងហ្គោលីមកវាកំហុកខ្លាំងពេកបាទអញ្ចឹងឲ្យយើងនេះកើតមិនសែនពីសែននៅក្នុងតំបន់របស់យើងនេះគ្រប់គ្រងរដ្ឋរបស់យើងរដ្ឋភ្ជុឬក៏រដ្ឋហង្សាវតីទៅដល់ពេលគេចុះពីនោះមកលេង3លានអីណូកំណើនប្រជាជនរបស់គេវាកើនខ្លាំងជាងដូច្នេះកម្លាំងកងទ័ពគេក៏វាច្រើនហើយពួកម៉ុងហ្គោលីនេះសិនប្រកែកជីសេះអូប្រកែកខាងម៉ុងហ្គោលីឯងនេះជីតម្រៃដើមមួយឆ្នាំមិនទាន់ដល់គោលដៅគេតែធ្វើមួយម៉ោងហើយសេះរត់ចង់ឲ្យ4 10គីឡូដូច្នេះហើយយើងមើលឃើញថាអរិយធម៌របស់ម៉ារ៉ាម៉ានេះបានលេបយកដែនដី2នៅក្នុងតំបន់ដែលយើងទៅដល់មាននគរភ្ជុហើយនឹងនគរហង្សាវតីដែលជារដ្ឋមុនហ្នឹងបាទមានន័យថាចេះដេញពួកគាត់ទៅពួកគាត់ចាប់ដើមដោយសារតែពួកគាត់ទម្លាប់នៃការរស់នៅរបស់គាត់ព្រៃភ្នំផងចេះតែឡើងលើភ្នំឡើងលើភ្នំបាទឲ្យតែគេថ្មអាដុំណាតិចតិចຕົកលើគ្នានោះសំពះរូបសក្ការៈចឹងទៅបាទហ្នឹងហើយទើបយើងមើលឃើញថាវត្តមានរបស់
បង្កាន់នេះយើងមកលិចខ្លាំងជាងគេក្រោយជេនឡាដួលរលំទៅនៅក្នុងសម័យអង្គរយើងចាប់ផ្ដើមឃើញភ្ជួរដូចគ្នាប៉ុន្តែគាត់ថាភ្ជួរនោះវាអាចស្ថិតនៅក្នុងការបាត់បង់ហើយព្រោះដូចមនុស្សដឹងអញ្ចឹងសតវត្សទី10 11នេះមានន័យថាភ្ជួរនឹងចាប់ផ្ដើមសាបរលាបនៃអតិពលរបស់ខ្លួនហើយហ្នឹងហើយដូច្នេះបង្កាន់ចាប់ផ្ដើមមានឈ្មោះមកដែលយើងទួស្គាល់សពពីមុនយើងអត់ហៅថាមីយ៉ាន់ម៉ាទេយើងហៅថាភូមាភូមាបាទដល់ក្រោយមកទើបគេបង្កើតជារដ្ឋសហព័ន្ធមួយរដ្ឋសហព័ន្ធសហភាពនេះគេបង្កើតទៅមីយ៉ាន់ម៉ាមានឈ្មោះដើមមានរបៀបដូចម៉ារ៉ាម៉ាអញ្ចឹងបាទគេអាចរំលឹកនឹងប្រភពឈ្មោះកំណើតរបស់គេអញ្ចឹងវាគ្រាន់តែមិនចំម៉ារ៉ាម៉ាអញ្ចឹងទៅមីយ៉ាន់ម៉ាអញ្ចឹងទៅឬក៏អាចគេហៅម៉ារ៉ាម៉ាតែយើងហៅមីយ៉ាន់ម៉ាអញ្ចឹងក៏ថាបានដែរអញ្ចឹងណាអានោះវាត្រូវការសិក្សាឯកសារប្រវត្តិសាស្ត្ររបស់ភូមិមាសាទៀតបាទក្រោយមកយើងឃើញនគរ2នឹងបានបាត់បង់ពីផែនទីពិភពលោកតែម្ដងវាទៅជារដ្ឋចំណុះក្រោយវារដ្ឋចំណុះហើយខ្ល้ายទៅជាខេត្តរបស់គេណាអស់លែងមានអធិបុលអញ្ចឹងពួកមួនរត់ទៅនៅតាមព្រៃតាមផ្សៃទៅទូបីរស់នៅក្នុងដែនដីរបស់ខ្លួនតែក្រោមអំណាចរបស់មីយ៉ាន់ម៉ានឹងឬក៏ក្រោមអំណាចរបស់ភូមិអានឹងជាប្រវត្តិសាស្ត្រជាប្រវត្តិសាស្ត្រមួយមានថាវាជាប្រវត្តិសាស្ត្រដ៏ឈឺចាប់បំផុតរបស់ជនជាតិ2ដែលបាត់បង់ដែនដីរបស់ខ្លួននៅក្រោមអំណាចការគ្រប់គ្រងរបស់ពួកភូមិហ្នឹងបាទតាកតងទៅនឹងចំណុចទី2តាកតងទៅនឹងនយោបាយបច្ចុប្បន្នភាពវិញមុននឹងយើងទៅដល់សាសនាផ្សេងៗបាទបាទពីព្រោះចំណុចសំខាន់ចុងក្រោយគឺតាកតងនឹងសាសនាពីព្រោះទីតាំងកន្លែងហ្នឹងក៏មានបុរាណស្ថានច្រើនដែរជាពិសេសចេតិយណាប៉ុន្តែយើងមើលឃើញថាទាំងពីជាពិសេសសម័យចុងក្រោយក្រោយមកអញ្ចឹងទៅតើមានវិបត្តិនយោបាយឬក៏នយោបាយសប្តាហ៍ថ្ងៃហ្នឹងកាន់របបយ៉ាងណាខ្លះបងសូមអញ្ជើញជាទូទៅពេលដែលអង់គ្លេសចាប់ផ្ដើមប្រគល់ឯករាជ្យឲ្យនៅឆ្នាំ48ហ្នឹងមានន័យថាប្រទេសហ្នឹងគឺកាន់មាននយោបាយរដ្ឋមន្ត្រីចាប់ផ្ដើមមានយោបាយបាទមាននយោបាយរដ្ឋមន្ត្រីមានតាមបែបប្រជាធិបតេយ្យក៏ប៉ុន្តែក្រោយមកដោយសារតែប្រទេសហ្នឹងវាជារដ្ឋសហព័ន្ធវាធំដូចសហរដ្ឋអាមេរិកអញ្ចឹងទឹកដី4 5សែនគីឡូដែរដូច្នេះហើយការគ្រប់គ្រងបែបប្រជាធិបតេយ្យហ្នឹងមានន័យថាធ្វើឲ្យរដ្ឋតូចតូចរដ្ឋមន់ឬក៏នគរភ្យុឬក៏រដ្ឋសានឬក៏រដ្ឋផ្សេងផ្សេងទៀតនៅក្បែរក្បែរហ្នឹងបាទដូចថាចេះតែចង់ងើបឡើងបះបោយកអំណាចបង្កើតជារដ្ឋឯករាជ្យរបស់ខ្លួនអញ្ចឹងទៅពីព្រោះបើយើងគិតរដ្ឋមាន15 6រដ្ឋប៉ុន្តែរដ្ឋមួយចង់បំពេញប្រទេសខ្មែរយើងអញ្ចឹងមិនអាចបង្កើតជាប្រទេសបានអញ្ចឹងបាទគាត់យើងទៅរត់មុនប្រហែល100គីឡូហ្នឹងហើយបាទហើយគាត់យើងទៅភ្ជុំប្រហែល100គីឡូហើយយើងមិនទាន់រត់សានផងរាប់ពាន់គីឡូណាបាទដូច្នេះទើបដែនដីវាធំពេកការគ្រប់គ្រងមានការពិបាកបាទអញ្ចឹងហើយដោយសារតែនៅក្បែរប្រទេសចិនផងរបៀបរបបនៃការដឹកនាំរបស់មីយ៉ាន់ម៉ាខ្លួនឯងគឺយកតម្រង់តាមប្រទេសចិនទទួលឥទ្ធិពលកុម្មុយនីសបាទអញ្ចឹងទទួលឥទ្ធិពលកុម្មុយនីសនឹងនៅពេលគេរៀបចំស្រុកឲ្យមានឯករាជ្យហើយហ្នឹងមានន័យថាឥឡូវត្រូវបោះឆ្នោតទៅតាមលទ្ធិប្រជាធិបតេយ្យបាទអញ្ចឹងចិនវាមានឥទ្ធិពលខ្លាំងជាងដល់ពេលចិនមានឥទ្ធិពលគ្រប់មកលើឥទ្ធិពលហ្នឹងចិនឧបត្ថម្ភគាំពៀពួកយោធាឆ្នាំ57 58ឋានស្វេចាប់ដើមធ្វើរដ្ឋប្រហារតម្លាក់នាយករដ្ឋមន្ត្រីចេញពីតំណែងអញ្ចឹងពេលដែលតម្លាក់នាយករដ្ឋមន្ត្រីចេញពីតំណែងហើយមានន័យថារបបយោធាចាប់ពីពេលនោះមកត្រូវបានកាន់រហូតបាទអញ្ចឹងមានន័យថានយោបាយនៅក្នុងប្រទេសហ្នឹងគឺបំបត្តិលែងមានលទ្ធិប្រជាធិបតេយ្យហើយគឺកាន់តាមបែបកុម្មុយនីសមករហូតអញ្ចឹងតែប៉ុន្តែមានបងប្អូនខ្លះគាត់ខមមិនថាមិនមែនទេបងមិនមែនកាន់របបកុម្មុយនីសទេកាន់របបយោធាផ្ដាច់ការអាយុធាផ្ដាច់ការនឹងឲ្យរបបកុម្មុយនីសនោះបាទវាគ្រាន់តែតាមប្រព័ន្ធតើដឹកនាំដោយយោធាឬក៏ដឹកនាំដោយនាយករដ្ឋមន្ត្រីតែប៉ុណ្្នឹងឯងបាទអញ្ចឹងអាពាក្យដែលផ្ដាច់ការគឺវាកុម្មុយនីសនោះវាអត់មានបកឯកបកហ្នឹងអាហ្នឹងវាផ្ដាច់ការបាទវាផ្ដាច់ការគាត់ថាគាត់ថាមែនទេបងអាហ្នឹងមិនមែនរបបកុម្មុយនីសទេគឺរបបយោធាផ្ដាច់ការយោធាផ្ដាច់ការនឹងឲ្យកុម្មុយនីសដែលយើងហៅភាសាខ្មែរយើងអត់ហៅ communism ទេយើងហៅថាសង្គមនិយមបាទបាទអាហ្នឹងអញ្ចឹងឥឡូវយើងមើលប្រព័ន្ធនៃការដឹកនាំសប្តាហ៍ហ្នឹងគឺនិយាយចំទៅគឺចូលទៅក្នុងប្រព័ន្ធនៃយោធានិយមហើយបាទហើយចុះបើយើងយល់ថាយោធានិយមជារបបផ្ដាច់ការចុះមិនយើងថាថៃផងទៅមិនចេះថាថៃរបបប្រជាធិបតេយ្យបា
ថៃទាហានដឹកនាំនៅហ្នឹងដឹកនាំនៅហ្នឹងបាទអញ្ចឹងវាទៅតាមទម្រង់តើមានន័យថាទម្រង់ប្រជាធិបតេយ្យប៉ុន្តែយោធាដឹកនាំបាទទម្រង់គុំនេះតែយោធាដឹកនាំអាហ្នឹងវាអាស្រ័យលើការដឹកនាំទេវាមិនសម្គាល់ថាឲ្យតែប្រទេសដែលដឹកនាំដោយយោធាគេអត់ហៅថារបបប្រជាធិបតេយ្យឬក៏អត់ហៅថារបបគុំនេះទេត្រូវតែហៅថារបបផ្ដាច់ការមែនទេបាទពីព្រោះហេតុអីបានយោធាកាន់អំណាចផ្ដាច់ការទី1យោធាត្រូវទប់ស្កាត់កុំឲ្យមានការបែកបាក់រដ្ឋរបស់ខ្លួននៅក្នុងប្រទេសរបស់ខ្លួនអូអញ្ចឹងមានន័យថាឯទៅលើភូមិសាស្ត្រឬក៏ជនជាតិនៅក្នុងប្រទេសខ្លួនឯងហ្នឹងមិនអញ្ចឹងការកាន់សេរីក៏ដូចជាពិបាកហ្មងបាទហ្នឹងហើយដោយសារទី1វាមានចម្រុះជនជាតិរហូតដល់100ជាងជនជាតិបាទបាទជនជាតិភាគតិចមិនដឹងថាជនជាតិណាខ្លះទេរាប់រយដល់អញ្ចឹងទៅវាពិបាកក្នុងការគ្រប់គ្រងវាដូចជារដ្ឋស្ដាច់ត្រាញ់អញ្ចឹងអញ្ចឹងវាត្រូវប្រើរបៀបស្ដាច់ត្រាញ់ចំណោយស្ដាច់ចក្រវាលដូច្នេះចាំបាច់ណាស់រដ្ឋនៅទីនោះគេបានបង្កើតត្រឹមតែ5រដ្ឋទេដើម្បីឲ្យងាយស្រួលក្នុងការគ្រប់គ្រងដូចជាយើងនៅកម្ពុជាប្រជាធិបតេយ្យយើងគ្រប់គ្រងតែមាន7ភូមិភាគឯងបាទគុំនេះគឺដឹកនាំអញ្ចឹងមានន័យថាអត់ឲ្យបែកច្វាយខេត្តអីច្រើនទេយក3ខេត4ខេតមករួមគ្នាឲ្យទៅជាច្បាយខេតកាន់តែមួយចឹងទៅអញ្ចឹងណាស្រាប់ថ្ងៃដូចជាមានតែ7រដ្ឋធំធំហ្នឹង7រដ្ឋធំធំអញ្ចឹងយើងស្មើដី4 5សែនគីឡូអញ្ចឹងឲ្យប្រព័ន្ធដឹកនាំហ្នឹងគឺទៅតែធ្វើអញ្ចឹងបាទដើម្បីអីកុំឲ្យប្រើអំណាចបែងគេប្រើអំណាចមកឆ្កាអំណាចនៅមជ្ឈមអញ្ចឹងទៅមជ្ឈមបកកាន់អំណាចអញ្ចឹងអំណាចបែងទៅលើកងពលឬក៏ទាហានឬក៏មេដឹកនាំធំធំដែលចុះខាងក្រោមខ្លួនអញ្ចឹងកាលណាយើងប្រើអំណាចជាវិសាមជ្ឈការអំណាចវាប្រើប្រព័ន្ធរដ្ឋបាលសំញាំវាធ្វើឲ្យមនុស្សមានកម្លាំងក្នុងការបះបោឬក៏គេរើបម្រាស់អញ្ចឹងណាបាទអញ្ចឹងបើសិនរដ្ឋ7មានន័យថាមានអ្នកដឹកនាំ7អ្នកហ្នឹងក្រោមចំណោះឲ្យនាយករដ្ឋមន្ត្រីឬក្រោមចំណោះឲ្យយោធាផ្ដាច់ការបាទអញ្ចឹងស្រួលក្នុងការដឹកនាំប្រព័ន្ធដឹកនាំបែបកុម្មុយនីសតាមពិតទៅបើយើងទៅឃើញស្ថានភាពជាក់ស្ដែងគួរឲ្យចង់រស់នៅហ៎បាទហើយបងប្អូនខ្លះក៏ថាប្រទេសមីយ៉ាន់ម៉ាពិបាកប៉ុណ្ណឹងឯណាបងឯងនិយាយថាគួរឲ្យចង់រស់នៅសាក់ទៅនៅមើលស្រួលហ៎ទី1ប្រជាពលរដ្ឋរស់នៅតាមរបៀបនៃការរស់នៅរបស់ពួកគាត់គឺមិនភ្លើតភ្លើនមិនសម្ភារៈនិយមការដែលធ្វើលំនៅឋានអីយាចំរត់រៀបចំឲ្យបើហេដ្ឋារចនាសម្ព័ន្ធគឺមកស្អាតនិយាយទៅបើយើងសង្កេតមើលទៅទោះបីជាកុម្មុយនីសក៏ដោយទោះបីជាសេរីក៏ដោយបើឲ្យតែគ្រប់គ្រងនិយាយទៅការឆន្ទៈរបស់គាត់គាត់ស្រឡាញ់ប្រជាជនហើយគាត់បម្រើប្រជាជនហើយគឺរីកចម្រើនណាត្រូវហើយកុម្មុយនីសខ្លះក៏ប្រទេសរីកចម្រើនដែរអីកុម្មុយនីសចិនណាបាទកុម្មុយនីសចិនកុម្មុយនីសសិង្ហបុរីអីសិង្ហបុរីមានប្រជាធិបតេយ្យណាឯកបៈឲ្យឯកបៈកុម្មុយនីសហ៎បាទតែប៉ុន្តែប្រទេសគេសារលេខ1សង្កណាអាស៊ីនេះសារលេខ1ដែរប្រទេសទូចមួយសោះឃើញទេបាទបាទខ្លាំងពឹងផ្អែកទៅលើសេដ្ឋកិច្ចខ្លួនឯងអីចឹងទៅបាទបងប្អូនចង់បញ្ជាក់បងប្អូនបន្តិចថាតកតងនឹងប្រទេសមីយ៉ាន់ម៉ានេះបងប្អូនប្រហែលជាអាចដឹងហើយសារព័ត៌មានផ្សាយជាច្រើនអញ្ចឹងតកតងទៅនឹងប្រព័ន្ធនយោបាយហើយជាពិសេសគឺឮថាមានបាញ់គ្នាទៀតតែចុងក្រោយហ្នឹងមិនឮទេបាញ់គ្នាមិនឮទេបាញ់តែមកយើងនឹងអត់ឮទេឮគេផ្សាយបាញ់គ្នាប៉ុន្តែគាត់ថាបើយើងទៅដល់កន្លែងបាញ់បាញ់បាទពីព្រោះវាមិនមែនជាពេលវេលានៃការបាញ់នៅតំបន់ដែលយើងទៅទេបាទយើងពេលយើងប្រមើលមើលមីយ៉ាន់ម៉ាហើយនឹងកម្ពុជាយើងមានការគិតដោយមានអារម្មណ៍ខុសគ្នាមួយបាទអ្នកផ្សាយព័ត៌មានពាក់ព័ន្ធនឹងមីយ៉ាន់ម៉ានេះគេតែគិតថាមីយ៉ាន់ម៉ាបែបប៉ុនកម្ពុជាគិតចុងបាទបាញ់ទៅភ្លើងពីខេត្តព្រះវិហារមកលឺដល់នេះមិនមែនទេណារដ្ឋសាននេះជីស1000គីឡូអីណាព្រំប្រទល់ចិនហ្នឹងបាទដល់ផងហ្នឹងបាទដល់ជាងចិត្តហ្នឹងបាទបាទហើយហេតុអីបានជាមានសង្គ្រាមពីព្រោះជនជាតិភាគតិចនៅក្នុងតំបន់រដ្ឋមួយមួយហ្នឹងវាមានការគាំពៀពីបរទេសនៅក្រៅខ្នងដូចសង្គ្រាមខ្មែរយើងនៅក្នុងឆ្នាំ75ដល់រហូតដល់79ឬ89អញ្ចឹងបរទេសនៅក្រៅខ្នងអញ្ចឹងទៅចិនឧបត្ថម្ភឲ្យពួកអរិញនៃជនជាតិភាគតិចហ្នឹងមានអាវុធមានអីអញ្ចឹងគេតមកផឹងគេបាញ់គេទៅអានេះបើយើងតាមយើងស្ដាប់មើលបងបើសិនជាអត់
អត់មានកាន់របៀបហ្នឹងមានថាអត់មានដឹកនាំបែបអញ្ចឹងទេប្រហែលជាពិបាកក្នុងការគ្រប់គ្រងឲ្យប្រទេសមីយ៉ាន់ម៉ាទាំងមូលហ្នឹងមានឯករាជ្យពីព្រោះអីវារដ្ឋមួយមួយវាចង់ផ្ដាច់ខ្លួនចង់បែកខ្លួនវាធំធំវាជាវាឋិតនៅក្នុងប្រព័ន្ធមួយហេតុអីបានយើងមើលហេតុអីវៀតណាមដីធំហ្នឹង 3-4 សែនគីឡូវៀតណាមមិនប្រើប្រព័ន្ធបែបអារ៉េណែប្រជាធិបតេយ្យគេគិតអញ្ចឹងណាហើយថៃហេតុអីបានមិនប្រើប្រព័ន្ធបែបកុម្មុយនីសមិនប្រើប្រព័ន្ធប្រជាធិបតេយ្យដីធំដូចគ្នាដែរ3សែនដែរមកពីវាតាក់ទងទៅនឹងទម្លាប់អាហ្នឹងទម្លាប់ទី1មានការឯកភាពជាតិរួចហើយគេត្រូវបង្កើតប្រព័ន្ធប្រជាធិបតេយ្យដឹកនាំស្រុកហើយតែអានេះអានៅវៀតណាមឬនៅអីនោះធ្វើចឹងអត់បានទេអត់បានទេពីព្រោះដីអាមួយនៅខាងជើងលើយើងដល់ពីខាងត្បូងនៅក្រោមយើងផ្លោះយើងបានដល់ដីមួយទៀតណាហើយតែហ៊ានទៅដឹកអញ្ចឹងវេទនាឡើយអាហ្នឹងទី1ទី2រដ្ឋសហព័ន្ធអញ្ចឹងដូចគ្នាហេតុអីបានសររអាមេរិកធ្វើបានអាមេរិកធ្វើបានអាមេរិកបង្កើតតាំងពីទូចមកប្រជាធិបតេយ្យនេះគេវាមានតាមរដ្ឋផ្សេងផ្សេងគេធ្វើអញ្ចឹងហើយវាមានគ្រឹះវាហើយបាទដល់ពេលឯនេះឡើងមកពុតកំពុងតែប្រជាធិបតេយ្យវាកាច់ទៅរស់សង្គមយំអញ្ចឹងប្រទេសផ្សេងផ្សេងនឹងវាត្រូវមានប្រទេសមួយទៀតក្បែរបាទអាប្រទេសដែលរស់ក្រោមអំណាចនៃរដ្ឋសហព័ន្ធវាតែមានប្រទេសមួយចាស់បើមិនតែឯងងើបចុះពុតយើងផ្ដាល់ជាផ្ដាល់ចុះអញ្ចឹងអាប្រជាជនចង់បានសេរីភាពទី1បាទអាទី2ទៀតវាលាយនឹងមានការឧបត្ថម្ភគាំពៀបាទទៅហើយដល់ទៅបើមិនតែមិនបង្កើតប្រព័ន្ធសង្គមយំទេវាធ្វើឲ្យគ្រប់គ្រងរដ្ឋតូចៗក្រោមអំណាចនឹងអត់បានបាទអញ្ចឹងចាំបាច់រដ្ឋាភិបាលយោធារបស់មីយ៉ាន់ម៉ាខ្លួនឯងនឹងគឺត្រូវតែធ្វើរបៀបអញ្ចឹងហើយឥឡូវសារបើមិនបង្កើតប្រព័ន្ធប្រជាធិបតេយ្យភ្លាមប្រជាធិបតេយ្យមានន័យថាត្រូវដោះសិទ្ធិសេរីភាពឲ្យគេបាទបើគេស្វែងរកសិទ្ធិសេរីភាពគេចង់បានសិទ្ធិអីហើយសួរថាដីនឹងដីរបស់មីយ៉ាន់ម៉ាឬអត់មិនមែនដីមីយ៉ាន់ម៉ាមកគ្រប់គ្រងគេបាទមកគ្រប់គ្រងបើដីខ្លួនឯងដីដែលវាយយកមករាប់រយឆ្នាំមែនប៉ុន្តែបើគេមិនងើបបះបោរឿងបំរាស់មិនអីទេជាតិសាសន៍នឹងគេសមារណកម្មជួជាតិសាសន៍យើងមិនអញ្ចឹងបាទតែនេះអាជាតិសាសន៍ដតីដែលគេមិនព្រមសមារណកម្មជាមួយមីយ៉ាន់ម៉ាហ្នឹងគ្រោះថ្នាក់ណាស់បាទគេចង់ផ្ដាច់ខ្លួនគេចង់រស់នៅត្រូវហើយរដ្ឋមួយសឹងប៉ុណ្ណឹងប្រទេសមួយហើយមុនគឺជាជនជាតិមុនបាទភ្ជុគឺជាជនជាតិភ្ជុបាទការរៀងគឺការរៀងរដ្ឋសានគឺជាជនជាតិដើមរបស់ពួកចិនដែលចុះពីចិនមកនៅថៃហើយពួកថៃមួយចំនួនក៏ជាជាប់ខ្សែរដ្ឋសានដែរបើតាមមើលស្ថិតិមួយចំនួនជនជាតិភាគតិចយើងអាចនិយាយថាជនជាតិដើមភាគតិចដែលនៅក្នុងមីយ៉ាន់ម៉ាហ្នឹងមានចំនួនច្រើនទៅទៀតជួបថាដល់លានអញ្ចឹងគាត់មានកម្លាំងអាចផ្ដាច់ខ្លួនផ្ដាច់ទៅជាប្រទេសមួយខ្លួនគាត់ដីក៏ធំប្រជាជនគាត់ក៏ច្រើនអញ្ចឹងគាត់អាចចង់នៅក្រោមភូមិទេជាទូទៅបើតាមការសិក្សាស្រាវជ្រាវរបស់យើងមានន័យថារដ្ឋទាំងអស់ហ្នឹងថ្មីត្បិតតែរស់ក្រោមអំណាចរដ្ឋសហព័ន្ធមែនប៉ុន្តែគាត់មានអំណាចរបស់គាត់គាត់មានទាហានរបស់គាត់ណាហើយយើងមើលប្រទេសកម្ពុជាយើងមានអំណាចបង្កើតទាហានក្រៅរដ្ឋាភិបាលអត់ទេបើនៅរដ្ឋនោះមានមុនក៏មានទាហានរបស់មុនតែយើងទៅឃើញទាហានមុនយាមបាទបាទហ្នឹងទាហានមុនហើយពួកសានរដ្ឋសានហ្នឹងវាមានទាហានរបស់គេដែរបើមិនគេអត់មានកម្លាំងទាហានសួរថាពួកចិនអាចទៅជួយអាវុធបានទេមកពីគេមានប្រជាជនគេរាប់លាននៅហ្នឹងដែរដូច្នេះហើយប្រជាជនគេរាប់លានហ្នឹងហើយដែលធ្វើឲ្យរដ្ឋចេះតែរដ្ឋតូចតូចចេះចង់បំបែកខ្លួនអញ្ចឹងចាប់បាច់អំណាចយោធាត្រូវតែចូលគ្រប់គ្រងវាយប្រក្រតីអញ្ចឹងទៅបាទអញ្ចឹងបែកខ្ទេចខ្ទីទៅ3ប្រទេសហ្នឹងអញ្ចឹងបាទបងប្អូនក៏លេចមើលទៅមើលប្រទេសចិនពេលខ្លះអានេះជាគ្រាន់តែជាគំនិតមួយឲ្យបងប្អូនពិចារណាមើលថាបើសិនជាចិនដឹកនាំបែបប្រជាធិបតេយ្យវិញទៅអស់ហើយបែកតិចហើយព្រោះនៅសៀងហៃក្រុងសៀងហៃហុងកុងកុងអីហ្នឹងគេចង់ដាច់ខ្លួនអស់ហើយហ្នឹងព្រោះគេចង់ស៊ីឈួនអីហ្នឹងគេទៅអស់ហើយសិនតែជាក្រុងធំធំដែលគេចង់ដាច់ទៅជារដ្ឋស្វ័យយ័តបាទឧទាហរណ៍ដល់សិង្ហបុរីដីប្រមាណ60គីឡូ4ជ្រុងហើយជុំបើហុងកុង70 80គីឡូដែរមិនអាចទៅរត់មួយបានហើយសៀងហៃដីមួយសិត3 4000គីឡូដែរមិនបានអាហ្នឹងអញ្ចឹងអញ្ចឹងពេលខ្លះប្រទេសមួយចំនួនដើម្បីបង្រួបបង្រួមរដ្ឋរបស់ខ្លួនឬក៏រដ្ឋសហព័ន្ធរបស់ខ្លួនឲ្យនៅក្នុងធ្លុងតែមួយហ្នឹង
ចាំបាច់មេដឹកនាំត្រូវប្រើប្រព័ន្ធហ្នឹងបាទប្រព័ន្ធចាំបាច់ត្រូវប្រើប្រព័ន្ធកុំមុនីសឲ្យជារួចសពថ្ងៃដែលយើងឮសារព័ត៌មានផ្សាយមកថាបាញ់គ្នាបាញ់អីហ្នឹងសិតតែប្រភេទហ្នឹងបងប្អូននៅមីយ៉ាន់ម៉ាគឺអញ្ចឹងឯងនេះសារតែរត់មួយមួយសោះមានកំភ្លើងកំភ្លើងអ្នកណាបរទេសជួយមកអាចថាចិនអីចឹងទៅជួយមកទៅបដាច់ខ្លួនឯងទៅវាយនឹងរដ្ឋាភិបាលខ្លួនឯងហេតុអីបានគេត្រូវជួយបាទណាស់ឡៃហ្នឹងត្រូវដឹងបងហេតុអីឡៃហ្នឹងទៀតមិនបានគេត្រូវជួយមិនបាននៅសុកសុកត្រូវគេជួយចឹងទីហោះឥឡូវតំបន់សានមួយចឹងដីវាមានប្រមាណទីហោះជីកពីយ៉ាងកូនទៅ2000គីឡូបានដល់មិនចឹងចឹងវាដាច់ឆ្ងាយពីទីក្រុងមែនតើចឹងមានន័យថាតំបន់នោះគឺជាតំបន់ដែលដាច់ស្រយាលហើយមានធនធានរ៉ែធម្មជាតិព្រៃឈើចឹងទៅបើចិនសហការជាមួយពួករដ្ឋសានហ្នឹងចិនបានប្រយោជន៍មិនយ៉ាងបាទតែបើសិននេះក្នុងករណីមកសហការជាមួយនឹងមីយ៉ាន់ម៉ាប្រយោជន៍បានតិចតែបើសហការជាមួយនឹងមេកត្រៀងនឹងស្ដាច់ត្រាញ់នៅកន្លែងនោះឬក៏ម្ចាស់រដ្ឋនៅកន្លែងនោះកុលសម្ព័ន្ធនៅកន្លែងនោះបានអំណាចច្រើនបានអីវ៉ាន់ច្រើនបានរបស់ច្រើនធនធានច្រើននិយាយចាំប្រយោជន៍ច្រើនបាទហ្នឹងហើយដឹកចូលដឹកចូលចាំបាច់បងពុនមីយ៉ាន់ម៉ាអីបាទមានព្រោះរដ្ឋនោះដូចស្វ័យយ័តដែរហ្នឹងបាទអញ្ចឹងហើយមានតែជួយឲ្យបាញ់ទប់ទល់កុំឲ្យចូលមកដល់ឯនេះយករ៉ែយកអីចឹងថាអត់ប្រយោជន៍មិនធ្វើទេត្រូវហើយតើមានប្រយោជន៍បើគេធ្វើគេមិនដែរជួយអាវុធយើងមកអត់បានប្រយោជន៍តំបន់នោះបើយើងសិក្សាស្រាវជ្រាវគឺជាតំបន់ដែលសម្បូរដោយព្រៃឈើបាទព្រៃភ្នំក្រំថ្មសុទ្ធតែរ៉ែធម្មជាតិអីរ៉ែសម្បូរហ្នឹងហើយដូច្នេះហើយចាំបាច់ប្រទេសដែលគេជួយក៏គេឃើញប្រយោជន៍ដែរបាទអូបំបានប្រយោជន៍ពីរដ្ឋហ្នឹងគេជួយត្រូវហើយយើងត្រូវយកលុយទិញកភ្លើងគេមិនចឹងបាទហើយចឹងបើយើងអត់មានលុយទិញកភ្លើងទៅធ្វើម៉េចអាហ្នឹងស្ដៀងសម័យខ្មែរក្រហមណាមិនបោះដូរទៅព្រៃឈើទៅខ្មែរក្រហមយកស្អីមកត្រូវយកអីវិញយកស្រូវយកអង្ករទៅវិញទៅយកកៅស៊ូយកអីទៅវិញទៅអញ្ចឹងយករ៉ែជំនឿបាទសម្ភារៈខ្លះមកអាហ្នឹងវាដូចគ្នាអញ្ចឹងកាលណាខ្ញុំជួយគាំពៀសាភិវុធឯងឯងត្រូវឲ្យឯងខ្ញុំអញ្ចឹងហើយវាត្រូវឲ្យយើងត្រូវចិត្តយើងដែរយើងចង់បានជារដ្ឋឯករាជ្យផងយើងមិនចង់ចំណោះមីយ៉ាន់ម៉ាផងវាត្រូវប្រទឹងប្រទះគ្នាជាមួយរដ្ឋាភិបាលហើយជាមួយហ្នឹងហើយតកតងទៅនឹងចំណុចមួយទៀតបងតកតងនឹងសេដ្ឋកិច្ចវិញបងតើយ៉ាងម៉េចដែរសេដ្ឋកិច្ចពេលក្រោយបងបានទៅមើលហើយពួកមានអ្នកខ្លះគាត់ថាហេម៉េចបានទៅគាំទ្រពួកកុម្មុយនីសមីយ៉ាន់ម៉ាវិញអញ្ចឹងបាទនិយាយបើយើងមើលអំពីសេដ្ឋកិច្ចមករយៈដែលយើងទៅនេះមានន័យថាលុយមីយ៉ាន់ម៉ាកំពុងតែហើមបាទប៉ុន្តែបើយើងសើចមើលពីទឹកចិត្តប្រជាពលរដ្ឋគេហើយហើមអីហើមទៅពួកគេអត់ដាច់ស្គាល់ដុល្លារផងគេអត់ចាយដុល្លារផងបាទគេមិនចាយដុល្លារណាហើមក៏គេមិនខ្វល់បាទស្រកក៏គេមិនខ្វល់មិនដែលឃើញដុល្លារហើមគេមិនដែលឃើញដុល្លារគេមិនដែលស្គាល់ដុល្លារផងហើយដុល្លារមិនមែនដូរជាសាធារណៈដូចយើងផ្សារថ្មីអូសៃអូឡាំពិកអីទេដូរមួយទៅគុកទៀតដូរមួយគុកបាត់ឡើយហើយបាទដូច្នេះហើយកំណត់ជាតិនិយមរបស់មីយ៉ាន់ម៉ាគឺចាយតែលុយមីយ៉ាន់ម៉ាហ្នឹងបាទអញ្ចឹងអារឿងទីផ្សារខាងក្រៅឬក៏ហាងឆេងអីណាត្រូវឡើងចុះឲ្យគេដឹងទេចំណុចដែលយើងទៅដល់នោះមានន័យថាលុយវាកំពុងឡើង16សែនក្នុង100ដុល្លារដែលពីមុនឡើយមានតែ1សែន 20,000 ទេបាទគេឃើញឡើងប៉ុន្មានចង់អតិផរណាបាទលុយវាចុះរំលាយខ្លាំងមែនតើហ្នឹងអានឹងចុះអតិផរណាអឺដល់ពេលអញ្ចឹងទៅរដ្ឋាភិបាលធ្វើម៉េចហ៎រដ្ឋាភិបាលទិញសាំងមកដល់ពេលវាឡើងលុយឡាហើមឡើងពេកបិទសាំងបិទសាំង3 4 5ថ្ងៃចឹងបាទហ្នឹងហើយ14 15 16 3ថ្ងៃនេះគឺយើងជិះម៉ូតូជិះឡានគេម៉ូតូអូហែឡានរាប់គីឡូដីហ្នឹងហើយបាទរាប់រយរាប់ពាន់គ្រឿងទុបស្កាត់មានន័យថាវាកំពុងតែហើមអញ្ចឹងរដ្ឋត្រូវគិតអារឿងអស់ហ្នឹងមានន័យថារដ្ឋត្រូវគិតពីបញ្ហាសេដ្ឋកិច្ចបាទចឹងហើយការប្រើប្រេងសាំងមិនមានរត់អត់ទេរត់យកលុយដុល្លារទៅទិញសាំងពីគេមកដែរបាទប៉ុន្តែយើងនិយាយចំយើងមានការកោតសរសើរមួយប្រទេសកុម្មុយនីសនេះយើងកោតសរសើរមកចំណុចអឺប្រជាពលរដ្ឋរស់នៅរបៀបដូចស្ងប់ស្ងាត់ណាបាទបើយើងក្តៅក្រហាយងប់ឃើញតែមិនកើតទេអត់ចាក់សាំងអីណាអត់មានស្អីវូងប់បាតកម្មងប់ថ្ងៃរងថ្ងៃរងថ្ងៃមិនលូទៅងាប់ហើយទៅមុំដូចគេលេងអត់សាំងមួយទឹកអីវិញមួយទឹក4 5ថ្ងៃអីទៅលេង
ហើយការអត់ស្មុតរបស់ពលរដ្ឋគាត់សរសើរ2គីឡូដីអីនៅឈរចាំនឹងដល់ពេលថ្ងៃហ្នឹងគេអត់ចាក់ឲ្យវាយតុលម៉ូតូឬក៏ស្អីស្អីទុកចោលហ្នឹងទៅផ្ទះសិនដេកអស់លេងទៅស្អែកឡើងមកកន្លែងម៉ូតូនឹងទៀតចាំទៅចាក់សាំងបាទចាំចាក់សាំងមានកណ្ដុងមួយតែគួរគួរទៀតហើយចាក់ឲ្យតែ30,000ទេដូចខ្ញុំនិយាយវីដេអូមុនមុនហ្នឹងមានតែ30,000យ៉ាតទេគឺអត់ឲ្យលើសពីហ្នឹងទេបងបងសាកសម័យរឿងអញ្ចឹងកើតនៅកម្ពុជាវិញហ្មងអូមិនទេច្បល់អាចច្បល់នោមវិញហ្នឹងឥឡូវហ្នឹងស្រែកយ៉ៃឡើងមកបាទនេះយើងដល់ពេលយើងសម័យឃើញពីនោះមកយើងសម័យមកដល់កម្ពុជារស់ស្រួលជាងហ្នឹងហើយបើយើងគិតពីទស្សនវិជ្ជាស៊ីវិល័យខ្មែរយើងស៊ីវិល័យជាងទៀតម៉ែយើងស៊ីវិល័យជាងនៅភូមិនេះបើយើងចូលទៅក្នុងតំបន់ខ្លះដូចឆ្នាំ87 88ចឹងបាទដូចបេះដាក់ចឹងជាពិសេសគឺផ្ទះថ្មដែលយើងមើលឃើញផ្ទះចាស់ចាស់ដែលសាងសង់តាំងពីសម័យអាណានិគមមកបាទដូចជាប្រសល់ទុកមករបៀបនៃការរស់នៅរបស់ពលរដ្ឋភូមិនេះសមនឹងពួកកុម្មុយនីសគ្រប់គ្រងបានបាទស្ងប់ស្ងាត់ស្ងប់ស្ងៀមបើនិយាយចំទៅរបៀបនៃការរស់នៅមើលចាំមិនលយឆាយធម្មតាស៊ីស្លាស៊ីមលូដើរពោះឈាមពេញដាក់ទីក្រុងនេះណាបាទបាទនឹងយ៉ាងទំនៀមទម្លាប់នៃការរស់នៅរបស់ពួកគាត់សំស្របនឹងសេដ្ឋកិច្ចហ្នឹងវាអត់ទៅមុខទេមានន័យថាទោះបីលុយឡើងអតិផរណាលុយដល់600,000ក្នុង100 ដុល្លារក៏គេអត់ខ្វល់ប្រាក់ខែគេបាននៅ100,000 20,000 100,000 30,000វាស្មើ5 60ដុល្លារចុះតកតងនឹងផលិតកម្មដូចជាតំណែងបន្លែប្លុកត្រីសាច់អីយ៉ាងម៉េចវិញនៅភូមិមេជារឿងមួយដែលយើងគួរកោតសរសើរហេតុអីបានភូមិមេអាចរស់បានប្រាក់ខែប្រជាពលរដ្ឋមួយខែត្រឹម70ដុល្លារឬ80ដុល្លារខ្លាំងបំផុតដែលយើងសាកសួរប្រជាពលរដ្ឋពាក់ព័ន្ធទៅនឹងរឿងការរស់នៅរបស់ប្រជាពលរដ្ឋមានមកអានេះគួរឲ្យសរសើរណាបាទប្រាក់ខែមួយខែតែ100,000ជាងឯងបើស្មើ60 70ដុល្លារយើងតែហេតុអីបើគេរស់បានបើនៅកម្ពុជារស់ណាពីព្រោះវានៅប្រទេសគេមានទុល្យភាពទី1มันមានការនាំចូលបន្លែចំណេញអីពីបរទេសទេហ៎នាំចូលអ្វីដែលគេផលិតមិនបានគេនាំចូលតែអ្វីដែលគេផលិតបានមានន័យថាដូចបន្លែត្រីសាច់អីគេមានគ្រប់គ្រាន់គេមានគ្រប់គ្រាន់ដូចនេះទីហោរាគេផលិតបានអារបស់នេះគេយកមកលក់ក្នុងស្រុករបស់គេចឹងអាលុយរបស់គេនេះវាទុល្យភាពជាមួយនឹងអាចំណូលចំណាយរបស់គេបាទហើយបើយើងប្រាក់ខែ500មែនប៉ុន្តែចំណេញទៅនាំចូលពីគេមកហើយអត់មានកំណត់តម្លៃស្តង់ដាចំណេញថ្លៃបាទមានអីថ្លៃចំណាយគ្រប់ទាំងអស់ថ្លៃនេះឯង500បាក់ខែក៏ណៃនេះចាយមិនគ្រប់អត់សល់ភូមិមានខ្លះសល់បានទិញម៉ូតូជិះទៀតដូចបងម្នាក់ខ្មែរយើងក៏និយាយថាប្រាក់ខែឡើង5រៀលបាទពេលថ្លៃផ្ទះឡើង10រៀលអានោះវាមានអីចំណេញទៅបាត់ហើយវាអត់មានចំណេញអីទេទៅត្រេកអរនឹងប្រាក់ខែឡើងតែអាតម្លៃផ្ទះឡើងលើសអាប្រាក់ខែរបស់ខ្លួនឯងឡើងពីរោងចក្រផងអានោះមានអីសល់អត់សល់ទេដូច្នេះយើងមើលឃើញថាហេតុអីបានយើងសរសើរភូមិអាអ្វីដែលជាចំណុចល្អយើងសរសើរបាទអាអ្វីដែលមិនល្អយើងនិយាយឲ្យយើងពិចារណាខ្លួនឯងតែសារកន្លែងហ្នឹងមានន័យថាភូមិគឺគេហៅការឧបត្ថម្ភខ្លួនឯងបានបាទអាចរស់បានគេអាចរស់បានអញ្ចឹងប្រជាជនគេនាំគ្នាដាំដំណាំដាំបន្លែដាំប្លុកអីចឹងទៅចិញ្ចឹមសត្វចិញ្ចឹមត្រីយកមកផ្គត់ផ្គង់ក្នុងទីផ្សាររបស់ខ្លួនទើបធ្វើឲ្យគេមិនខ្វល់ឯងលលាឡើងដល់ឡាអញមិនខ្វល់អញបាត់ភូមិដែនថៃបាត់អីបាត់ទៅបើចាក់ចខ្វល់អីអញគ្មានការខ្វល់វិញនាំចេញនាំចូលអីហ្នឹង product អស់មីយ៉ាន់ម៉ាបាទសិតតែនឹងបាទផលិតនៅក្នុងប្រទេសរបស់ខ្លួនហើយស៊ីចុកតំណែងតាមតម្លៃដែលខ្លួនធ្វើការបានទៅអាហ្នឹងជាចំណុចល្អដែលយើងត្រូវទទួលស្គាល់ទោះបីប្រាក់ខែតិចតែប្រជាជនរស់មិនដដាប់ទៅហើយបើយើងវិញណាតែបិទបន្លែបិទអីយើងមានន័យថានៅពេលដែលបិទការនាំចូលពីវៀតណាមពីថៃមកស្លាប់សេដ្ឋកិច្ចរបស់ខ្លួនឯងពឹងលើគេប្រជាជនខ្លួនឯងអត់មានស្មារតីក្នុងការដាំអារបស់របរហ្នឹងឃើញទេបាទដាំមិនគ្រប់តម្រូវការស៊ីបាទរឿងអីមិនក្រៅក្រហាយរឿងអីមិននាំចូលដល់គេគ្រប់គ្រាន់តម្លៃគេថោកអាចទិញហូបបានប្រជាជនគេរស់របៀបស្រួលតាមនឹងទៅមួយតំណែងគេគត់គងគ្រប់គ្រាន់បាទបាទយើងមើលណាយើងនៅយើងនេះឲ្យលុយធីបអីតាគេហៅម៉ាឡាឲ្យតិចពេកបាទឲ្យលុយធីបតាម៉ាឡាតិចហើយនៅគេឲ្យម៉ាឡាលើកដៃទៅផ្ទះចង់ដល់ច្រមុះបាទ
មានន័យថាលុយវាមានតម្លៃបាទយើងឲ្យលុយធីបនៅក្នុងហាងធំធំយ៉ាងទូចក៏20000 30000ដែរមិនចឹងឲ្យ10000 20000ខឹងទៀតហ្នឹងហើយថាឲ្យតិចម៉េះនៅគេអត់ទេតំបីឲ្យ1000យ៉ាត់ហ្នឹងដែលស្មើនឹង3 400ខ្មែរយើងក៏មានតម្លៃដែរមកពីអីលុយរបស់គេវាមានតម្លៃអញ្ចឹងទូបីឡើងដុល្លារប៉ុណ្ណាក៏ដោយប្រជាជនអត់ខ្វល់ព្រោះមិនដែលស្គាល់ដុល្លារព្រោះគេអត់ចរាចរដុល្លារលើស្រុករបស់គេទេប៉ុន្តែបរទេសដែលទៅកន្លែងគេអ្នកឯងទៅធ្វើម៉េចបាទត្រូវដឹងដែរត្រូវដឹងដែរអ្នកឯងត្រូវដូរម៉េចឲ្យបានអ្នកឯងមិនអាចបបញ្ចេញលុយដុល្លារជាប់គុកបាត់ឡើយបាទតែរដ្ឋាភិបាលគេពេលទិញតំណែងពីអារ៉ាប់មកទិញប្រេងពីប្រទេសក្រៅក្រៅលើពិភពលោកគេទូទាត់ជាសាច់ប្រាក់ដុល្លារបាទអន្តរជាតិបាទអន្តរជាតិគឺគេធ្វើអញ្ចឹងគេដឹងណាគេដឹងរបៀបរបស់គេនៃការរស់នៅបាទអញ្ចឹងប្រព័ន្ធការរស់នៅរបស់គាត់យើងមើលឃើញថាបើយើងសម្រាប់យើងយើងថាពិបាកបាទតែបើយើងសន្លឹងមើលអំពីស្ថានភាពរស់នៅរបស់ពួកគាត់ដូចអត់ពិបាកអីផងតែអញ្ចឹងយើងមិនដឹងថាម៉េចដោយសារតែវាទល់រយៈភាពនៃការនាំតំណែងចេញចូលអីរស់នៅស្រួលខ្ញុំមើលដូចម្យ៉ាងដែរបាទហ្នឹងហើយក៏ប៉ុន្តែបងប្អូនយើងឃើញប្រជាជនភូមិសកបសកុនហ្នឹងគាត់យើងដឹងថាដូចបងបានបញ្ជាក់មិញអញ្ចឹងថាគាត់អាចរស់នៅបានបើទោះបីថាមានការលំបាកខ្លះតែគាត់អាចរស់បានតែបើយើងក្នុងស្ថានភាពដូចគាត់រត់បានគឺស្លាប់តែម្ដងមានន័យថាម៉េចដូចយើងបន្លែអញ្ចឹងបងប្អូនបើសិនណាជាយើងយើងថាយើងអាចដាំបន្លែបានមែនយើងដាំបានប៉ុន្តែសំខាន់ការគ្រប់គ្រងដែលមានខែថាវាថេបើសិនជាបន្លែទីផ្សាររបស់យើងឧទាហរណ៍ថាត្រូវការក្នុងក្រុងភ្នំពេញ100តោនឲ្យបាន100តោនរាល់ថ្ងៃតែលេងយើងបានថ្ងៃហ្នឹង100តោនពីស្អែក100តោនស្រាខាងស្អែកអត់មានឲ្យទៀតផងអញ្ចឹងវាខ្វះហើយខ្វះហើយហ្នឹងហើយត្រូវការនាំចូលមកអញ្ចឹងហើយអ្វីដែលសំខាន់គឺកសិកម្មយើងនេះអាការដាំផលិតផលរបស់យើងណាឲ្យវាធ្វើម៉េចឲ្យវាស្មើឲ្យវាថេដូចភូមិអាចចំណុចភូមិឃើញល្អកន្លែងហ្នឹងបងប្អូនគឺបន្លែប្រឡុករបស់គេគឺគេផ្គត់ផ្គង់ក្នុងប្រទេសគេបានអញ្ចឹងទោះបីជាឥឡូវគេអត់មាននាំបន្លែពីថៃទៅផងគេមាននាំបន្លែពីប្រទេសផ្សេងផ្សេងក្បែរខាងពីចិនពីអីមកផងយ៉ាងច្រើនគេនាំបច្ចេកទេសអីមកខ្លះខ្លះដែលគេអត់អាចផលិតបានអញ្ចឹងទោះបីគេបិទអត់បាននាំចូលមកតែគេមានគ្រប់គ្រាន់គេអាចរស់បានអញ្ចឹងលុយគេថោកលុយគេគូគេប្រាក់ខែគេប៉ុណ្ណឹងប៉ុណ្ណឹងគេអាចរស់បានគេអាចទិញម្ហូបរស់នៅអីអង្គអីអីស្រូវអីបានប្រទេសកុម្មុយនីសមនុស្សល្អចំណុចមួយដែលខ្ញុំមើលទៅគឺទី1តំណែងអីវាមានការ control ច្បាស់លាស់ពិតប្រាកដអញ្ចឹងណាដូច្នេះបើសិននៅក្នុងករណីគេមិនអាចគ្រប់គ្រងតំណែងបានណាខ្ញុំជឿថាប្រាក់ខែប៉ុណ្ណឹងក៏អត់រស់ដែរបាទអត់រស់ទេទីហោរប្រាក់ខែ70ដុល្លារហើយបើឈ្មោះឡើងតាមអំពើចិត្តណាបាទយើងដូច្នេះមិនងប់មិនងប់ទេគេអត់ទេរត់គេចូលកំណត់ណែអាលើប្រាក់ខែយើងថោកហើយបើអ្នកឯងលក់ឲ្យអាអ្នកស៊ីថោកអានឹងអ្នកឯងត្រូវរស់ស្រួលតែបើឯងលក់ទៅថ្លៃងប់ទាំងអស់គ្នាដូចសាំងអញ្ចឹងលក់បានតែប្រហែលជា2500ទៅ3000ឯងឯងលក់លើសហ្នឹងអត់បានទេចុះបើលក់4-5000ដូចយើងឥឡូវ4500អីយើងឬក៏4000ងប់បានប្រាក់ខែគេអត់រស់ប្រាក់ខែស្ទុះមិនរួចទេបងប្អូនតាកតងប្រទេសប្រជាជនរបស់ភូមាមិនមានន័យថាគាត់សុបាយអគ្រប់យ៉ាងទេវាមានផលវិបាកផ្សេងផ្សេងរបស់គាត់ដែរគាត់ចង់បានអីប្រសើរជាងនឹងដែរនិយាយវាមិនចេញនិយាយវាមិនចេញចុះនេះមនុស្សធ្លាប់ជិះឡានជួបហ៎បាទគាត់ថាគាត់ក៏អត់សុបាយចិត្តនៅក្នុងស្ថានភាពនឹងដែរគាត់ដោយសារការពិបាករស់លុយរស់លុយទី1តែយើងសង្កេតឃើញគឺតាកតងនឹងភ្ញៀវទេសចរអត់បានចូលដោយសារអីបងជួយបញ្ជាក់មកហេតុអីបានទេសចរអត់ចូលអញ្ចឹងនេះអារឿងទេសចរអត់ចូលពាក់ព័ន្ធទៅពាក្យចិញ្ចាមអារាមទី1ទី2ស្ថានភាពពិតប្រាកដក្នុងប្រទេសមានអាមាខ្លួនឯងបាទសប្ដងមានអ្នកសារព័ត៌មានយើងម្នាក់អូនិយាយពីរឿងភូមិត្រូវបានទីក្រុងគេបាញ់កំទេចអីណាចេះតែផ្សាយអង្គុយយកក្នុងអាទូទួរបស់ខ្លួនឯងនោះចេះតែថាដល់ពេលថាវិញមានអីវិបត្តិការទូតបាទវិបត្តិការទូតមានឯងមកផ្សាយអាក្រក់ពីប្រទេសរបស់ខ្ញុំអត់មានទៅមើលស្ថានភាពជាក់ស្ដែងផង
ចេះតែនិយាយទៅដល់ពេលអាអ្នកដែលមិនដឹងស្ដាប់ចំហមកអូភូមិមាចឹងមែនអាណាហ៊ានទៅតែយើងក៏ដែរបាទគាត់តែគាត់ប្របួលទៅភូមិមាពឹបគិតទៅមិនចេះអាហ្នឹងយើងទេណាបាទចុះតែរំអាពាកចាមរំវាលឺសាយភេពេញពិភពលោកអាហ្នឹងឯងជាផលវិបាកសង្គ្រាមវាកើតមានក៏ប៉ុន្តែវាមិនមែននៅក្នុងយ៉ាងកូនឬក្នុងណៃវីដេអូឬក្នុងកន្លែងផ្សេងផ្សេងនេះវានៅដាច់សាយាលទៅតាមតំបន់ជនជាតិអាពាកចាមរំនេះឲ្យតែធ្វើឲ្យងាប់ប្រទេសមួយបាទអាហ្នឹងបានយើងទប់ស្កាត់ស្អីបន្តិចផ្សាយអាពីកម្ពុជាអា Facebook នឹងវាចេញទៅខាងក្រៅវាដឹងបាទអាការផ្សព្វផ្សាយវាត្រូវឲ្យជារឿងព័ត៌មានដែលត្រូវយកមកផ្សាយប៉ុន្តែអាព័ត៌មានណាដែលវាផ្សាយទៅឲ្យវាអសន្តិសុខក្នុងសង្គមយើងដែលធ្វើឲ្យយើងបាត់ទេសចរនោះបាទហើយយើងគួរវាតែបើភាសាថៃថាសង្គមសិទ្ធគួរតែកំប្រើសិទ្ធនឹងខ្លាំងពេកអាសិទ្ធនឹងធ្វើឲ្យប៉ះពាល់អាសិទ្ធនឹងធ្វើឲ្យងាប់ប្រទេសខ្លួនឯងបាទបើអ្វីគួរតម្លើកតម្កើងការផ្សព្វផ្សាយទៅឲ្យគេមកវាស្រួលវាងាយស្រួលឬក៏វាល្អអាហ្នឹងគួរផ្សព្វផ្សាយអាយើងចាក់សម្លាប់គ្នាកាប់គ្នាអសន្តិសុខអាផ្សាយនឹងវាឲ្យគេដឹងវាជារឿងតាមទៅបាទប៉ុន្តែវាជាផលអាក្រក់មកសម្រាប់អីបាទបរទេសមិនហ៊ានមកហើយអាយើងរស់តំបន់ខ្លះដោយទេសចរមិនងាប់ប្រជាជនណាអ្វីដែលគាត់មិនពេញចិត្តតាក់ស៊ីគាត់ថានឹងមកអត់ទេសចរចូលអញ្ចឹងគាត់មិនពេញចិត្តក្នុងរបបយោធាដឹកនាំទេពីព្រោះកំពុងតែមានការសង្គ្រាមមិនមានការផ្សះផ្សាធ្វើឲ្យទេសចរនិយាយចាំបរទេសអត់បដោតអត់ហ៊ានចូលដល់អត់អ្នកណាគេស្លាប់អាតាក់ស៊ីនោះអ្នកងាប់នោះបាទងាប់អាសន្តាគារអ្នកងាប់នោះប្រជាជនយោធាមានលុយពួកកុម្មុយនីគេកាន់អំណាចកណ្ដាប់ដៃលុយនៅក្នុងរដ្ឋាភិបាលរបស់គេគេធ្វើហេដ្ឋារចនាសម្ព័ន្ធរបស់គេអានេះជាសិទ្ធិរបស់គេប្រជាជនរស់តាមគេឲ្យរស់កុម្មុយនីគឺអញ្ចឹងដូច្នេះហើយអាពាក្យចចាមរាមពាក់ព័ន្ធនឹងសង្គ្រាមនោះណាសំបីតែយើងខ្លួនឯងហ្នឹងក៏ប៉ះពាល់តែពេលខ្លះចចាមរាមនេះដូចភ័យឆ្លោះគ្នាទៅចំហ្នឹងយើងសពថ្ងៃយើងឆ្លោះគ្នាពីរឿងសៀមរាបបាទថាសៀមរាបអត់ភៀវអត់អីនោះផ្ចាញ់គ្នាអានេះថាមានអានេះថាអត់ទាំងនោះនេះទៅផត់ពលានយន្តហោះមកតែភ្លេចគិតថាចង់ឈ្នះរដ្ឋាភិបាលមិនតែវាងាប់ខ្លួនឯងបាទគឺខ្ញុំឃើញអ្នកខ្លះផ្សាយអាព័ត៌មាននឹងទៅមែនរឿងណាដែលវាអត់មានថាហេតុអីវាអត់មានយើងជួយរកដំណោះស្រាយអត់រកដំណោះស្រាយទេយើងគិតតែពីជេរពីឌីលនឹងទៅរុញទៅសួរថាប៉ះពាល់អ្នកណាប៉ះពាល់ប្រជាជនយើងទូទៅអញ្ចឹងរដ្ឋាភិបាលងាប់មួយហ៎ហាគេអត់ងាប់រដ្ឋាភិបាលគេនៅ40ឆ្នាំហើយគេដែលគ្មានលុយមួយរៀលក្នុងធនាគារត្រូវគិតលែងហ្នឹងដូច្នេះហើយវិធីមានតែមួយទេកុំទៅចាញ់ឈ្នះជាមួយរដ្ឋាភិបាលទៅរួមគ្នាជាមួយរដ្ឋាភិបាលទៅរួមគ្នាដើម្បីឲ្យរស់ទាំងអស់គ្នាទៅហើយបើសិនមិនរួមឲ្យរស់ទាំងអស់គ្នាណាប្រឆាំងប្រទើងប្រទះគ្នាអត់មានណាងាប់ងាប់តែជើងក្រុមណាដូចខ្ញុំនិយាយអញ្ចឹងវីដេអូណានិយាយក៏ត្រូវគេជេរដែរដោយសារអីអាកំណត់សាសនាអាសាសនាជាតិអាកំណត់ចង់នៅកដាលទាញគេឲ្យត្រូវគ្នានឹងហើយដែលត្រូវគេមើងងាយសពបែបយ៉ាងប៉ុន្តែទោះបីយ៉ាងណាដូរចំហយកបានព្រោះយើងមានចំហអញ្ចឹងបាទហ្នឹងបងប្អូនគិតពិចារណាថ្ងៃនេះគឺជាក់ស្ដែងដែលយើងទៅប្រទេសភូមាហ្នឹងបងឈឹងមកអត់មានបរទេសដែរមួយចុះអត់មានទេតិចតិចមែនទេតិចតិចពីច្រើនហើយទៅសង្ឃឹមអីភ្ញៀវក្នុងស្រុកតែពិតទៅហ្នឹងច្រើននេះរស់ស៊ីតាមសង្កេតមើលដូចគាត់មានចំនួនអីទៅហ្នឹងបថយទៅព្រោះគាត់និយាយតែយើងជួបនៅលានយន្តហោះគឺអ្នកទៅនោះគឺទៅបើកហាងនេះហាងនោះហើយយើងជួបក្នុងលានយន្តហោះពេលមកវិញហ្នឹងហើយអញ្ចឹងអ្នកដែលទៅហ្វិចនៅកន្លែងនោះគឺអ្នករ៉ូស៊ីនៅហ្នឹងបាទហើយចុះអាសម្រាប់អ្នកដែលទៅយកលុយទៅជះចោលក្នុងភូមិឲ្យចេញវិញវាអត់មានអាចអញ្ចឹងអត់មានទេវាអត់មានអាចទៅជះចោលឲ្យចេញមកវិញដល់អញ្ចឹងវាខាតបាទខាតដល់វាខាតហើយយើងមើលតាក់ស៊ីដឹកតែពួកភូមិខ្លួនឯងដឹកតែយកដឹកតែយើងប៉ុណ្ណានោះបាទហើយបងប្អូនបើសិនជាមានភ្ញៀវបងប្អូនសម័យមើលគ្រាន់តែពួកខ្ញុំទៅ3នាក់ចាយមានតិច $1,000ណាត្រូវហើយបាទទៅក្នុងប្រទេសភូមាហ្នឹងចូលបើភ្ញៀវរាប់លានអ្នកចូលទៅអញ្ចឹងប្រទេសវារស់រវើកហើយអញ្ចឹងដោយសារអីមូលហេតុឃើញថាសារមានសង្គ្រាមប៉ុន្តែសង្គ្រាមមិនធំទេប៉ុន្តែអាការផ្សាយពេញពិភពលោកទៅវាប៉ះពាល់ខ្លាំងខ្លាចដោយបងប្អូនខមមិនថាអីបងទៅអត់ខ្លាចសង្គ្រាមទេសង្គ្រាមហ្នឹងអញ្ចឹងអាហ្នឹងគាត់ថាបងប្អូនខ្លាចប៉ុណ្្នឹងហើយបាទហើយចុះសម្រាប់អ្នកដតីក្រៅបងប្អូនរៀមខ្លាចទៀតបាទអាខ្លាចដាប់បាល់ខ្លាចអត់ភូមិអត់មានអ្នកទៅបដ ாய் បាទ
ហ្នឹងហើយបងប្អូនយើងនិយាយទាំងអស់នេះគឺត្រួសត្រាសទេឲ្យបងប្អូនគិតពិចារណាឆ្លោះបញ្ចាំងមើលពីសង្គមរបស់គេសង្គមរបស់យើងមិនមែនមានន័យថាបងទៅនឹងទៅទៅគាំទ្រគុំនេះគាំទ្រអីយើងអត់និយាយពីទៅគាំទ្រអ្នកណាទេយើងទៅមើលថាយើងទៅលេងទៅដូចយើងទៅលេងអញ្ចឹងអ្វីដែលល្អយើងយកមកចែកម្លែកប្រាប់បងប្អូនអ្វីណាមិនសូវល្អយើងយកមកគិតពិចារណាមួយកន្លែងណាល្អយើងយកមករៀនសូត្រទៅអញ្ចឹងវាជារឿងសំខាន់ចំណុចបន្ទាប់ទៀតតកតងទៅនឹងជំនឿសាសនាវិញបងតើបងមើលឃើញយ៉ាងណាដែរការដែលទៅមួយសប្តាហ៍នៅប្រទេសមីយ៉ាន់ម៉ាជាទូទៅមីយ៉ាន់ម៉ាបើនិយាយពីរឿងជំនឿសាសនាយើងដូចយើងអធិប្បាយច្រើនវីដេអូពាក់ព័ន្ធទៅសាសនាមានន័យពីដូចជាមជ្ឈមណ្ឌលកណ្ដាលនៃសាសនាហើយបាទប៉ុន្តែអ្វីដែលចម្លែកប្រទេសហ្នឹងគឺអត់មានធ្វើពហិរអត់អត់មានកសាងវិហារធំធំតម្កល់ពុទ្ធរូបទេបែរជាកសាងតែចែកដីតម្កល់អត្តធិធតម្កល់ប្រកេសសាយអញ្ចឹងទៅណាដាក់សក់ពុទ្ធដាក់ឆ្អឹងពុទ្ធនិយាយសាមញ្ញស្រួលស្ដាប់បាទវាប្រៀបដូចជាជំនឿសាសនានេះវាប្រៀបដូចជាការលួងលោមបំពេប្រជាពលរដ្ឋឲ្យកេងលងលក់ស្កប់ស្កល់បាទដោយសារឯទី1មិនថារដ្ឋមន្ត្រីឬក៏នគរភ្ជុឬកលែងណាដែរក្រមអធិបតេយ្យរបស់មីយ៉ាន់ម៉ាទាំងអស់មកដល់ពេលបច្ចុប្បន្ននេះទីណាក៏មានប្រវិហារដែរគាត់នៅក្នុងយ៉ាងហ្គូនមួយវត្តជិត2000ច្រើនបាទហើយវត្តនៅក្នុងប្រទេសមីយ៉ាន់ម៉ាជាវត្តដែលយើងគួរយកគំរូតាមវត្តច្រើនតែអត់បំផ្លាញដីវត្តយើងមួយ3ហតា4ហតាបាទវត្តគេមួយមានតែផ្ទះថ្ម2ជុងអញ្ចឹងទៅធ្វើតែកន្លែងកុតប្រសង់គង់នៅដើម្បីសំណាក់ធររៀនធរទៅកន្លែងរៀនធរបាទបន្ទាប់មកធ្វើជាសាលំទូចមួយទៅបាទតម្កល់នេះតម្កល់នោះគ្រប់អញ្ចឹងទៅហើយឯងអត់ស្គាល់ស្កាយដូចយើងទេហើយខ្លងទ្វារដូចខ្លងទ្វារចាស់ល្វែងទៀតខ្លងទ្វារទូចមួយមើលខ្លះមើលអត់ទាំងដឹងថាខ្លងទ្វារវត្តហ្នឹងហើយដូច្នេះយើងមើលឃើញទោះបីមានវត្តច្រើនមែនប៉ុន្តែវត្តទាំងអស់នោះมันបានយកលុយទៅបំផ្លាញធ្វើវត្តធំធំទេអ្វីដែលជះបំផ្លាញនោះគឺមាសចាស់ដីបាទគឺនៅក្នុងប្រទេសមីយ៉ាន់ម៉ាមួយទាំងមូលហ្នឹងដូចជាគេហៅរដ្ឋអូនម៉ាន់ដាឡេហ្នឹងគឺមិនជួយដីដល់បាក់ខ្លះហើយបាទមានន័យថាបើបង្ហោះដ្រូនពីលើហ្នឹងគាត់តែចែកដីរាប់ម៉ឺនចែកដីយល់ទេហើយក្នុងចែកដីមួយមួយគឺពុទ្ធសាសនានៅក្នុងប្រទេសគេខ្ញុំមិនដឹងថាតើគេគិតយ៉ាងម៉េចដូចជាយើងចូលក្នុងចែកដីមួយមិនអត់ចូលក្នុងចែកដីមួយគេហៅចែកដី8ជ្រុងនោះតែយើងដើរចូលបាទដើរចូលទៅនោះគ្រាន់តែដបងពេជ្រប៉ុនក្រពួនដៃមានដបងពេជ្រខ្លះលើប៉ុនយកទៅដាក់តំកល់ចោលមកបើលក់ដឹងបានលុយចាយយ៉ាងណាប៉ុន្តែគេយល់ថាការគោរពសក្ការៈឬក៏ការសែនជាដង្វាយនេះនឹងផ្ដល់សេចក្តីសុខមកឲ្យគេអញ្ចឹងគេសុខចិត្តលះបង់ពីខ្លួនគេមិនដែលឃើញជនជាតិមីយ៉ាន់ម៉ាណាពាក់ខ្សែកធំធំដូចថៃអត់មានអត់មានទេបងមិនថាប្រទេសនឹងក្រទេប្រទេសនឹងមានប៉ុន្តែអត់ដែលឃើញពាក់អញឯងខ្សែដៃខ្សែកទេតែយកមាសទាំងអស់ហ្នឹងយកទៅបិទនឹងចែកដីមិនចែកដីស្អីមាសសុទ្ធណាបងប្អូនមិនមានមាសខ្លែងខ្លែងបងប្អូនទីកន្លំឃើញអាវីដេអូយើងថាអានឹងគេលាបពណ៌គេលាបពណ៌លាបហើយប៉ុន្តែនោះអាពិតប្រកបរបស់គេបាទអាពិតប្រកបរបស់គេដែលគេដាក់ចាប់ពីអាកាពេងលើទៅបាទគាត់នឹងគេបិទមាសសន្លឹកប៉ុនមេដៃប្រទេសផ្ទះប៉ុនបាត់ដៃនោះមានមាសប្រសន្លឹកក្នុងប្រទេសបិទឡើង70តោនទេបងប្អូនតាមព្រះអង្គដែលមានសន្និការប្រាប់យើងមកគឺមាសទាំងអស់ហ្នឹងគឺសិតតែមាសលេខ1ទេហើយមាសល្អទឹក10ណាគាត់មាសទឹក8អត់យកទេទឹក8ត្រូវយកទៅដូរឲ្យទឹក10បានប៉ុនអញ្ចឹងទៀតបាទអញ្ចឹងប្រទេសហ្នឹងបើនិយាយពីរឿងសាសនាវិញគឺដេកលងលក់នៅក្នុងរាត្រីកាលដ៏វែងឆ្ងាយមួយហើយសួរថាពេលដែលយើងគិតអំពីសាសនាសាសនាគឺជាសាសនាគឺជាការព្រានបដៅផ្លូវចិត្តមនុស្សឲ្យស្ងប់អារម្មណ៍បាទតែពួកយោធាភូមិមេបាញ់គ្នាគ្រូក្តាំងបាទអ្នកយើងឆ្ងល់អាកន្លែងហ្នឹងប្រទេសដែលកាន់សាសនាពុទ្ធគេថាទឹកចិត្តមនុស្សគឺប្រកបដោយមេត្តាករណាមុទិតាឧបេក្ខាបាទសេចក្តីសន្តោសប៉ុណ្ណីទាំង4បាទតែអត់មានឃើញអាចឹងផងគាត់លូកក្បាលអីចឹងឃើញតែបាញ់គ្នាឃើញតែស្អីចឹងទៅណាកម្ពុជាកាន់ពុទ្ធសាសនាដែរប៉ុន្តែសម័យខ្មែរក្រហម3លាន
សម្លាប់ផុយផុយបាទសំពងក្បាលគ្នាច្បងចាប់អញ្ចឹងទៅទៅលងមកដល់វាមកពីអីពុទ្ធសាសនាបំបត្តិចេញពីស្រុកទេអានឹងទាំងថាអញ្ចឹងថាមកពីអត់សាសនាបានមនុស្សវាលែងមានសីលធម៌លែងមានការគោរពគ្នាប៉ុន្តែនៅនោះគោរពខ្ជាប់ខ្ជួនតែបាតកម្មបាញ់គ្នាដែរហ្នឹងបាទអញ្ចឹងពេលខ្លះមានសាសនាក៏វាមិនសម្គាល់ថាប្រទេសដែលមានសាសនាហ្នឹងវាស្ងប់សុខទេយល់ទេបាទពួកយើងមើលឃើញប្រជាជនស្ងប់សុខមែនប្រជាជនរស់ហ្នឹងគឺរស់ដូចថាពួកកុម្មុយនីដូចដាក់សាសនាហ្នឹងដូចឆ្នាំអំពុលចឹងឬក៏ឆ្នាំសំដំចឹងដាក់ឲ្យកាន់នៅហ្នឹងមកដាក់ឲ្យនៅហ្នឹងគឺឲ្យថាកំបាច់ងើបរើបំរាស់តស៊ូអីគឺគិតតែរឿងធ្វើបន់ធ្វើទៀននោះដើម្បីឲ្យពេលស្លាប់ពីវផ្ដាច់ខ្លួនចេញពីភពនេះគឺទៅឋានសួគ៌អញ្ចឹងទៅយើងឃើញក្មេងៗណាស់ទៅសូត្រធម៌ទៅអីទៅសើគេតាសើគេណាបើយើងថ្ងៃសិលនិយាយចំនោះមានតែចាស់ចាស់ទេចូលវត្តយកបាយទៅវត្តឯងបើយើងក្មេងៗកាន់ពុទ្ធសាសនាមែនប៉ុន្តែថ្ងៃសិលតែជិះកាត់វត្តចង់ជិះហ្នឹងមែនតែថ្ងៃសិលទេវាសិលល្ងាចអញ្ចឹងនេះល្ងាចគឺទៅតែមកពួកគេព្រលឹមឡើងតាមយើងមិនមែនយើងសិក្សាស្រាវជ្រាវយើងសាកសួរផ្ទាល់មែនទេព្រលឹមឡើងបើសិនតែមានឱកាសគឺទៅដល់សាភ័ក្រចាត់ដីសិនចូលកាត់ឈៀងឈៀងចូលចាត់ដីចូលសិនហើយបានចូលកន្លែងធ្វើការដូច្នេះម៉ោងធ្វើការរបស់គេអាចមក8ឬម៉ោង9ហ្នឹងទៅគេទុកពេលថាប្រជាជនគេធ្វើដំណើរត្រូវចូលចាត់ដីសិនបាទបន្ទាប់មកថ្ងៃល្ងាចពេលវិលមកវិញហូបបាយហូបទឹកហើយអាម៉ោងយើងដើរទៅយប់ហ្នឹងគេម៉ោងដល់គេហូបបាយហើយហ្នឹងគឺគេមកនឹងផ្សារទៀតឥឡូវយើងជួបក្មេងមុនម្នាក់គាត់ឡើងទៅភ្នំខ្ចៃធីយោហ្នឹងឡើង3ដងហើយជីកពុតពេលបាត់បែនហើយបងឥឡូវនិយាយពីនឹងខ្ចៃធីយោបន្តិចបងប្អូនមានបងប្អូនខ្លះក៏ថាចាញ់បូកូបងប្អូនកុំតាន់ថាចាញ់បូកូមកពីអីវីដេអូនោះយើងថតលើឡានបាទយើងថតកើតយើងថតលើឡានគឺយើងថតបានតិចវាបាំងពីមុខយើងចេះហើយថតបានចម្រៀងហៀងមេឃភ្លៀងទៀតបូកូមកលៀនដងហើយមានបងប្អូនខ្លះក៏ខមមិនថាចាញ់ព្រះវិហារព្រះវិហារអត់ទេព្រះវិហារទៅដល់ចោតតែមួយកន្លែងទេបាទបងប្អូនបងប្អូនស្គាល់ភ្លើងកែបទេនេះអាបាត់ភ្លើងកែបគាត់ថាកែងអញ្ចឹងវត្តបីបាត់កែងពឹបកែងពឹបប្រោយហើយមិនមែនកែងនេះកែងឡើងទៅចេះណាគឺកែងទៅចេះបងប្អូនពេលខ្លះណាខ្ញុំស្មាតទោះខ្មែរយើងគេថាប្រលឹងចាញ់ទីផលិតណាបាទហើយជនជាតិនោះនៅតែតស៊ូទៅលើភ្នំនោះទៅគ្រប់ថ្មនោះមួយឆ្នាំមួយឆ្នាំមនុស្សទៅរាប់លានអ្នកមកពីអីជំនឿការជឿតែគេថាអត់ដែលមានផលល្មោះអីឡានអាយ៉ែថយក្រោយឬធ្លាក់អត់ទេដោយសារគេថាទេវតាថែរក្សាបាទខ្ញុំសាកសួរប្រសងដែលព្រះអង្គជូនទៅថាវាអត់ដែលមានផលល្មោះអារឿងឡានថយក្រោយដាច់ប្រាំងអត់មានមករបៀបថាពេលឡើងមកលើទីកន្លែងនេះជាឋានសួគ៌សុខមួយឬក៏ជាកន្លែងស្ងប់សុខមួយអញ្ចឹងដូច្នេះទេវតាថែរក្សាព្រៃភ្នំជួយអញ្ចឹងទៅព្រះអង្គមានសង្ឃនិកាយក៏មានជំនឿដែររឿងកន្លែងហ្នឹងបាទតែមករឿងចោតភ្លោងកែបគ្មាននរណាស្មើចៃធីយោនេះទេខ្លាំងណាស់បងប្អូនបាទយើងថតបានទេទីមួយវាបានយើងនៅលើឡានវាអាប់ហើយឡាននោះបាទកអត់ថតហ្នឹងកាន់នឹង20បោកពោះខ្លាំងណាស់បងប្អូនដូច្នេះហើយយើងមើលអំពីការតស៊ូរបស់ប្រជាជនមីយ៉ាន់ម៉ាដែលបានឡើងទៅនោះគឺរដ្ឋមូនហ្នឹងប្រជាជនមូនក៏គោរពមានន័យថាជំនឿនេះធ្វើឲ្យដេកលងលក់នៅក្នុងស្បែករេតីដងងឹតឈឹងមួយអេថាអញ្ចឹងហ៎បងកំដៀលគេអញ្ចឹងមកពីអីរបបកុម្មុយនីសគ្រប់គ្រងបានដោយសារតែអញ្ចឹងដោយសារតែប្រជាជនស្ងប់អារម្មណ៍បាទពេលងើបទៅតស៊ូបះបោកាប់សម្លាប់គ្នាអូយយើងមិនត្រូវកាប់សម្លាប់គ្នាហើយយោធាមិនបានប្រើអំណាចរបៀបពុទ្ធសាសនានោះណាបាទយោធាប្រើអំណាចផ្ដាច់ការបុកក្រាបយោមក្រាបយោមមានតែខ្លាចបាបបុណ្យទេដល់តែយើងងើបទៅវាយយោធាវិញបាបខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំនិយាយអំពីរបៀបអញ្ចឹងមានន័យថានៅពេលដែលយើងចាប់ដើមលុះចូលទៅក្នុងសាសនាមួយហើយគឺមានតែបង្រៀនយើងឲ្យវាចេះសន្តោសប្រណីបង្រៀនយើងឲ្យចេះខន្តីបាទខន្តីផុសពី2 7ផោះ3 7ខាន់ទៅអស់ពីខាន់ទៅកាន់បាត់ដាក់វិញណាអានឹងអញ្ចឹងកាន់បាត់អាថ្នានតិចអញ្ចឹងបើនិយាយរឿងសាសនាមនុស្សនៅក្នុងប្រទេសហ្នឹងខ្ញុំសរសើរមកចំណុចក្មេងក៏ទៅបាទក្មេងចាស់ក៏ទៅហើយបើនិយាយពីសមាធិមិនដឹងពេលអាយើងទៅពេលថ្ងៃហ្នឹងក៏អង្គុយនឹងជ្រុងមានមានមកអង្គនោះ
អីមិនដឹងនឹងនិយាយសើចក្រោយអឺជាស្រ័យបងប្អូនវាវាវិញមើលទៅឃើញវាដែរឃើញរូបភាពអញ្ចឹងអញ្ចឹងបងប្អូនរូបភាពដែរមិនដែរឃើញពេលឃើញខ្ញុំថាមិនដឹងថតតិចព្រះអង្គប្រសងព្រះអង្គព្រះអង្គសមាធិទៅផ្អៀងឡើងផ្អៀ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 ងសឹងថាដួលភីងប៉ុន្តែដល់ពេលមើលវាដូចអភិនាហាអញ្ចឹងបាទផ្អៀងឡើងចង់ដាច់ផ្ងាយហ្នឹងអត់ដួលទៀតសមាធិគឺគ្មានពេលវេលាទេសមាណាក៏ដោយក៏សមាធិដែរបាទដូចជាស្មាប់ប្រហ្មងបងលេងសមាធិនេះអញ្ចឹងឡើងផ្អៀងមកចិញ្ចៀងអញ្ចឹងបងចង់ដេកផ្អៀងឡើងចង់ដួលសឹងថាសឹងកើតអីយើងយើងឃើញយើងចម្លែកចម្លែកពួកយើងអត់ដែរឃើញបាទហ្នឹងហើយអត់ដែរឃើញអញ្ចឹងទេនេះវិស័យសាសនានេះបើនិយាយចំទៅគួរសរសើរហើយក្មេងៗបងប្អូនអ្វីដែលយើងឃើញហ្នឹងយើងនិយាយចំឲ្យងាយយល់ឬក៏ស្រួលស្ដាប់ថាគេគោរពប្រតិបត្តិគឺល្អល្អបាទល្អផងថាមិនទាំងក្មេងនឹងចាស់គឺគេទៅកន្លែងចែកដីគេទៅថ្វាយអង្គមគេទៅទេសនាទៅអីទៅម្នាក់ដែលធម្មតាគេជឿអញ្ចឹងគេសូត្រធម៌គេបួងសួងបាទមានសភៅមុខគេថ្វាយអ្នកមេមេកន្លែងណាគេសូត្រធម៌គេមានសភៅសូត្រធម៌អីមកប្រាវអញ្ចឹងទៅ4 10នាទីអញ្ចឹងទៅឬក៏កន្លះម៉ោងអីអញ្ចឹងទៅគេទៅជុំជុំគ្នាហ្មងបាទយើងអត់មានចេះទៅមិនទៅនងឲ្យលោឡាទេអត់លោឡាទេលោឡាគឺអត់ទេគាត់ថាជនប្រជាជនភូមិបើយើងខ្ញុំសម្គាល់បានមនុស្សសភាពរៀបសារណាបាទហេតុអីបានខ្ញុំមិនដែរឃើញប្រជាជនមានសក់លឿងបាក់កបលហើយកំរោះឬមកក៏ខ្ញុំទៅមិនចូលតំបន់របស់ពួកគាត់ណាបាទប៉ុន្តែយើងដើរពេញមកក្រុងដើរដូចចង់ពេញមកក្រុងអស់ហើយនេះយើងកំរោះឃើញមានបាក់កបលអញាអញាយឬក៏សក់ក្រហមបើថានារីគាត់លាបសក់អានឹងជាសិទ្ធិរបស់គាត់គាត់លេងសក់លេងអីប៉ុន្តែវាដូចកំរោះមានបាទដូចថាសូជីវធម៌របស់ពួកគាត់ពេលជួបយើងក៏មិនញញឹមដាក់យើងមកដែរជនជាតិនឹងអត់សូវញញឹមទេបាទមុខស្មើតែគេរវកិច្ចគេរវកិច្ចយើងជនជាតិនឹងអត់សូវចេះសើចញញឹមទេប៉ុន្តែនិយាយពីអោនគ្រប់បាទអោលំទោនហ្មងណាបាទមានន័យថាពេលយើងមើលចំគ្នាអញ្ចឹងទៅគឺហើយបើកឡានវិញសជីវធម៌អូបើសិនតែកម្ពុជាធ្វើបានអញ្ចឹងទី1នៅយ៉ាងកូនគឺគ្មានម៉ូតូអត់មានម៉ូតូហ្មងទីក្រុងអត់មានទេបងប្អូនតើជីក្រុងហើយនៅខេត្តមានតែកង់ហើយម៉ូតូបងប៉លីសប្រដៅទៅបងប៉លីសហើយបើសជីវធម៌ក្នុងការបើកឡានមានតែចាំបងណាដើរមួយទឹកអត់ឯងឃើញគ្រោះអាចរាចរណាអត់អត់ពីព្រួយឲ្យសិតគ្នាតែប្រទេសហ្នឹងសប្លេSupply ឲ្យជិះទៀតបាទມັນចុចពេតពອດអីលាន់ខ្លាំងដូចយើងនេះបងប្អូនរឿង Supply ហ្នឹងមួយដែរយើង Supply តែតែតែពីរដងក៏ក្លឹងមើលមុខគ្នាលើហើយចង់ឲ្យវាយគ្នាហើយនៅគេអត់ទេគេគឺធម្មតា Supply ប៉ះឃើញម្ដងឯមនុស្សនេះពេលយើងដើរចេញពីសន្តាគមទៅបុកប៉ាំងដោយសារវាជិះពីក្រោយអញ្ចឹងវារៀងលឿនណាស់អញ្ចឹងជួនប្រាំងអត់តាន់ទៅក៏តែកិច្ចនេះទៅប៉ុន្តែសិលធរគេគឺគេចុះមកអូទាំងសងខាងណាស្ពះគ្នាស្ពះគ្នាទាំងសងខាងហើយនិយាយគ្នាតិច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 អត់មានឲ្យប៉ូលីសចូលហ្នឹងចូលគ្នាទៅហើយអត់មកខាងដែរមកឡើងបាត់គូទៅនេះបាត់គូអាកាងវិមុខទៀតប៉ុន្តែល្អគេអត់បើយើងវិញអូយើងយើងបំពួកយកព័ត៌មានពេញដល់ហ្នឹងព្រាបម៉ែនឥឡូវនេះយើងកំពុងតែ live ផ្ទាល់ពីករណីគ្រោះចរាចរណ៍ស្ទះគេពេញហ្នឹងអត់ទេអត់មានទេអត់មានទេបុកប៉ាំងចុះស្ពះគ្នារៀងខ្លួនហើយមើលទៅអាណាឲ្យអាណាសងអាណាយើងដឹងព្រោះយើងអត់មាននៅក្នុងស្ថានភាពប៉ុន្តែឃើញទម្លាប់របស់គេចឹងរឿងចរាចរណ៍នេះយើងទៅសើគេមែនហើយមួយទៀតដែលខ្ញុំមើលឃើញគឺគ្មានកន្លែងណាមួយដែលស្ទះចរាចរណ៍ទេកុំដូចកំរអត់ហ្មងបងផ្លូវធំធម្មតាផ្លូវគេ6កន្លុះបាទទោះផ្លូវតូចក៏អត់ស្ទះដែរហើយហេតុអីគេគោរពច្បាប់គេគោរពច្បាប់យ៉ាងម៉េចពេលដែលគេជិះអញ្ចឹងណាបើយើងអាផ្លូវមិនត្រូវទៅស្ដាំយើងឈប់បាំងគេហើយអាអ្នកទៅស្ដាំគឺទៅអរួយទេទាំងម៉ូតូទាំងឡានឈប់ស្ដាំណាយគាត់ទៅមុខសោះណាគាត់ប្រកាន់កនុះគាត់ឯងគាត់បាំងអញ្ចឹងវាមិនស្ទះស្ទះស្ទះណែនណែនដល់ទៅពេលចេញទៅប្រជាតគ្នាទៀតចប់ហេបងខុនចន្ទីបងនន់មនុស្សនឹងទៅសើគេវាយខ្មែរទៀតតែអាហ្នឹងល្អទៅសើគេដល់របស់យើងគឺជាទូទៅគឺអញ្ចឹងបាទឃើញល្អក៏ថាអាក្រក់ដែរហ្នឹងហើយមិនត្រូវទៅសើអ្នកណាទេយើងត្រូវតែសើកម្ពុជាខុសក៏ទៅសើអា
ាល្អក៏សើអាក្រក់ក៏ល្អដល់ពេលស្អប់ដល់ពេលចាប់ដើមស្អប់គឺស្អប់ទាំងអស់បាទអាធ្វើត្រូវក៏ថាក៏ត្រូវតែស្អប់គាត់តែលឺភូមិរបបកាន់យោធាហ្នឹងដល់ឃុំមានអាក្រក់ទាំងអស់បាទមិនមែនទេអត់តែឃើញទេអត់តែឃើញភូមិផងថាឃុំមានអាក្រក់បាត់ហើយមិនមែនទេរបៀបរបបនៃការរស់នៅបើសិនជាប្រជាជនខ្មែរយើងយកតាមពួកភូមិហ្នឹងខ្ញុំគ្មានបកកើតបកប្រឆាំងទេពាក្យថាយកតាមភូមិបងប្អូនមិនមែនឲ្យយើងទៅរស់នៅទាំងដុលជាមួយគេទេមានយកអាតំណាងរបស់គេអាតំណាងរបស់គេណាបាទបាទខ្ញុំទៅសាជនសុជីវធម៌បើកឡានពេលទៅលួយក្បាលផុតតែបន្តិចងោកក្បាលឲ្យគ្នាអឺទៅមុនទៅឬក៏អីចឹងទៅឯងសឡក់គ្នាភ្នែកថ្លែហ្នឹងមួយទៀតបងខ្ញុំសង្កេតឃើញអានេះគឺសង្កេតឃើញហ្នឹងគឺខ្ញុំប៉និតមែនតើនឹងប៉និតមួយអាទិត្យហ្នឹងប៉និតគ្រប់កន្លែងតែខ្ញុំទៅគឺហូបស្រាហើយនឹងជិះរ៉ូខេអត់មានអត់ទេហូបស្រាបើគេហូបអញ្ចឹងគេមានគ្នា4នាក់5នាក់ដែលខ្ញុំមើលប៉ុន្តែខ្ញុំអត់បានថតពីព្រោះការថតនៅទីនោះអត់ទលាយទេបងប្អូនយើងថតមួយហេតុអីបានពួកយើងថតអត់បានច្រើនគេឃើញអង្គុយអាកន្លែងយើងហូបអាយបាទយើងឃើញប៉ុន្តែការថតគឺអត់សេរីទេអត់បានថតបានគ្រប់កន្លែងបានទេអញ្ចឹងគាត់អង្គុយជុំគ្នាហើយគាត់ហូបស្រាហើយគាត់អត់និយាយលូស្រែកឬក៏អីទេហើយនិយាយអញ្ញឹមអញ្ចឹងតែបើយើងមើលទៅគាត់មើលមកយើងអញ្ចឹងអញ្ញឹមមកអានេះគេយកហូបអាយគេឃើញអង្គុយគាត់សុគន្ធបាទអង្គុយហើយមួយទៀតអត់មានវ៉ាងប៉ាប់ដាក់ speaker ច្រៀងការ៉ាអូខេណូអត់មាននៅទីនោះគ្មានបាទល្អមានច្រៀងការ៉ាអូខេគ្មានអីទេតែមានឮអីនៃតារាស្រែកចម្រៀងពីគុំហើយបើចង់ច្រៀងការ៉ាអូខេគឺគេមានកន្លែង KTV បាទ KTV មានតាមាន KTV មានគឺចង់ច្រៀងទៅ KTV ទៅវាបិទចិត្តឈឹងយើងមិនឮដល់អ្នកដទៃបាទអត់មានមកច្រៀងអីតាមផ្លូវតាមផ្ទះអីសេរីភាពកម្មជាសិទ្ធិរបស់ខ្ញុំបាទសិតខ្ញុំចង់ជៀងបាទហើយចុះសិតខ្ញុំនឹងអត់ចង់ស្ដាប់នឹងមិនចុះបាទអញ្ចឹងមិនថាអ្វីដែលល្អយើងយកមកនិយាយដើម្បីយកមកធ្វើការស្ថាបនាប្រទេសកម្ពុជារបស់យើងអ្វីដែលអន់ដឹកនាំតាមបែបកុម្មុយនីសគ្រប់គ្រងគេឲ្យគេរស់ក្រោមណាយើងមិនយកតាមទេបាទបងប្អូនឲ្យច្បាស់កន្លែងហ្នឹងមិនមែនយើងទៅគ្រប់គ្រងកុម្មុយនីសទេទៅលេងធម្មតាតែមានទៅគ្រប់គ្រងឲ្យបងប្អូនខ្លះចេះតែខមមិនមករួចតែអញ្ចឹងមិនថាយើងទៅឃើញនេះក៏យើងឆ្លៀតពេលទៅថតបានខ្លះទៅឲ្យបងប្អូនបានឃើញទៅជាពិសេសបងប្អូនអាចបានទៅអញ្ចឹងកន្លែងខ្លះក៏យើងថតបានកន្លែងណាក៏អត់បានកន្លែងណាខ្លែងខ្លះក៏យើងបានរៀបរាប់លម្អិតឲ្យបងប្អូនបានស្ដាប់កន្លែងខ្លះក៏អត់ដែរពីព្រោះទំនៀមទម្លាប់របស់គេវាខុសយើងមិនបានសិក្សាលម្អិត 100% ទេយើងទៅថតយើងមិនដឹងរបៀបរបបហ្នឹងគេចាប់ព្រោះនៅក្នុងសង្គមរបស់គេហ្នឹង Facebook លេងអត់បានទេបាទពិបាកលេងណាបាទលេងបាទពេលបាត់ទៅចូលក្នុងអានេះនៃ VPN បាទ VPN ហ្នឹងពិបាកទាញចូលដល់ដោយសារអី Facebookយើងឡាយអីតែមិនស្រួលហ្នឹងមកដល់ភ្លាមម្លឹងហេបងមួយទៀតដូចយើងអត់ឃើញមានប៉ូលីសចរាចរណ៍ផ្លុំកចែអីញ៉ៃញ៉ៃនៅក្នុងប្រទេសហ្នឹងខ្ញុំគាត់សម្គាល់គឺអត់មានតែបងអត់មានឃើញតែប៉ូលីសឈរគៀនផ្លូវបាទហើយប៉ូលីសអីតាមចាប់មនុស្សអត់មុខឬក៏ខុសច្បាប់អីដូចជាមិនមានទេអ្នកឈរហ្នឹងតម្រួតខាងប្រវត្តិតំណែងអីហ្នឹងតម្រួតហ្នឹងគឺតម្រួតប៉ូលីសចរាចរណ៍ឯពួកពាក់អោសបាទបាទពាក់អោសហ្នឹងគឺប៉ូលីសចរាចរណ៍ប៉ុន្តែដូចជាគាត់មិនមានអីផងបញ្ចូលម៉ូតូនោះគាត់តែមើលឆ្វេងស្ដាំអីតិចតួចឹងទៅបាទមើលសំសុកមិនមែនមើលមិនចាប់ចរាចរណ៍ហើយខុសប្រទេសយើងទៅអង្គុយឬកុកចាំចាប់ម៉ូតូអត់ពាក់មួកអត់ដាក់កញ្ចក់អីហ្នឹងអាហ្នឹងវាដោយសារទីមួយខ្ញុំគិតថាភូមិមេបានរៀបចំប្រព័ន្ធហ្នឹងមកហើយមានន័យថាប្រជាជនបានសម្របខ្លួនចូលក្នុងច្បាប់ហើយដូច្នេះមិនចាំបាច់ហត់ប៉ូលីសចរាចរណ៍ទេហើយប្រទេសកម្ពុជាយើងគឺនៅក្នុងភាពអនាធិបតេយ្យប្រជាជនមានន័យច្បាប់ចេញឲ្យមែនប៉ុន្តែគាត់អត់គ្រប់ស្អីគាត់ហើយអ្វីដែលគាត់អត់គ្រប់ហ្នឹងគឺអ្នកណាជាអ្នកធ្វើមុនគេពួកធំធំហ្នឹងមន្ត្រីខាងលើហ្នឹងប៉ូលីសចរាចរណ៍គាត់ចាំផាកគេប៉ុន្តែគាត់ដល់ពេលគាត់ចាប់ម៉ោងផាកគាត់ជិះម៉ូតូទៅគ្មានដែរពាក់មួកខ្លះស្បែកខ្លះអត់ចឹងទៅមិនមែនតិចដល់ចឹងទៅវាជាគំរូអាក្រក់ដល់ពេលដាក់អាមន្ត្រីធំធំហ្នឹងអ្នកខាងលើហ្នឹងមិនបានធ្វើគំរូល្អដល់គេហ្នឹងធ្វើឲ្យសង្គមយើងហ្នឹងវាមើលបំណាំគ្នាបាទទៅយ៉ាងហ្នឹងគាត់
អ្នកច្បាប់ហ្នឹងគាត់មិនពាក់អីអាហ្នឹងជារឿងមួយដែលយើងត្រូវកែលម្អគ្នាកន្លែងហ្នឹងដល់ពេលគេមានន័យថាគេទៅច្បាប់គេទាំងព្រមហើយប្រជាជនគេទទួលស្គាល់ពីច្បាប់ហើយដូច្នេះគឺអត់មានហត់ទេប៉ូលីសឥឡូវខ្ញុំនិយាយពីរឿងជប៉ុនមួយម្ដងទៅប៉ុន្តែខ្ញុំឮគេថាប៉ូលីសចរាចរណ៍ជប៉ុនហ្នឹងឥឡូវកំពុងតែចង់សុំអាត្រេតចង់សុំឈប់អីណាដោយសារអីទីនោះអត់មានអនាគតច្បាប់វាអត់មានដល់អញ្ចឹងវាអត់មានបទល្មើសផ្សេងផ្សេងនឹងចាប់ស្អីអស់ការងារធ្វើចង់សុំឈប់អីចឹងអាហ្នឹងចឹងប្រទេសមួយដែលល្អត្រឹមត្រូវមិនចាំបាច់មានប៉ូលីសអញ្ញៃអញ្ញៃដើរថតស្កប់ចាំយកល្បឿនអីទេបាច់ទេអត់ទេអើប្រជាជនគោរពច្បាប់ហ្នឹងហុកដឹងហុកប្រជាជនគោរពគេមើលស្លាកសញ្ញាហ្នឹងអាស្លាកសញ្ញាហ្នឹងគឺជាប៉ូលីសចរាចរណ៍បាទហើយដល់ពេលយើងអត់ទេអាស្លាកសញ្ញាក្រហមហ្នឹងតើអត់មានប៉ូលីសនៅតើហើយមើលតម្រឹះអត់មែនប្រយនេះគឺជាទម្លាប់ដ៏អាក្រក់មួយរបស់ពលរដ្ឋខ្មែរយើងដែលគួរកែទម្លាប់កន្លែងហ្នឹងមួយទៀតសម្រាប់សម្រាប់នៅក្នុងស្រុកគេដើរទៅមិនស្រុកគេវាមានកន្លែងអញ្ញៃអញ្ញៃដូចបូឌីងដូចអីចឹងអាកន្លែងផ្លុកអញ្ចឹងដូចគ្នាប៉ុន្តែជាទូទៅដូចជាមិនសូវឬមួយយើងថត់មិនចាំមិនហ្នឹងតែខ្ញុំមើលដូចជាមិនសូវមានការដាក់សម្រាប់គោក្បែរផ្សារអីចោលចឹងដូចថាវាអាចគេដាក់ក្នុងធុងក្នុងអីចឹងសម្រាប់និយាយទៅបើតាមសង្កេតមើលគេមានដែរប៉ុន្តែគេអត់បោះចោលចឹងគេមានកន្លែងគេដាក់ហើយកន្លែងគេដាក់ហ្នឹងក៏មិនຕົកយូរដែរព្រោះយើងនៅក្នុងផ្សារយើងឃើញក៏សម្រាប់គោចោលទៅមកទៅមកយកអីចឹងណាកន្លែងគេក៏មានកន្លែងដាក់មានធុងសម្រាប់អីប៉ុន្តែគេឆាប់មកយកគេថាគេដាក់មកគេឆាប់មកយកគេប្រមូលយកទៅហើយអាបោះចោលញ៉ៃញ៉ៃហ្នឹងគឺវាមានដូចមានកន្លែងខ្លះតិចតួចនៅឆ្ងាយអាកន្លែងនៅគេថាតំបន់ក្រីក្រខ្លាំងអីចឹងទៅក៏អាចមានសម្រាប់បោះចោលអីខ្លះប៉ុន្តែបើនៅក្នុងក្រមធម្មតាគឺអត់មានទេអានេះវាជារឿងមួយដែលយើងគួរតែធ្វើតាមដែរណាបាទចំណុចល្អយើងគួរតែរៀនសូត្រមិនចឹងធ្វើបន្តគុំមនីសមិនប៉ុន្តែបើសិនជាយើងឲ្យគុំមនីសរស់នៅត្រង់ជើងភ្លឹងដោយពួកគេល្អម្យ៉ាងដែរបាទជាជនចេះគោរពច្បាប់រស់នៅក្រោមច្បាប់ចឹងទៅប៉ុន្តែគាត់ថាគុំមនីសវាបិទសិទ្ធិសេរីភាពពីការបញ្ចេញមតិយោបល់ហ្នឹងវាមិនមែនជារឿងល្អទេកម្ពុជាទៅធ្វើតាមគេចឹងនៅមិនកើតធ្លាប់នៅបែបអាណាតបតៃឬប្រជាតបតៃផងបាទធ្លាប់ចៃវ៉ាវ៉ាចឹងវានៅភូមិមេបងប្អូនណាកាន់តែយើងជេរអីភ្លាមគឺចាប់ហើយស្អីឡើងគុកហ្នឹងសូម្បីតែឡាយវីដេអូតែឡាយតែមិនស្រួលប៉លីសមកដល់កន្លែងពួកខ្ញុំឡាយនៅនោះបថុយទៀតណាដូចបងដូចបងឡាយម្ដងហ៎ឡាយឡាយនៅអង្កែលស្អីឡើងគេប្រាប់ថាតែមិនស្រួលហ្នឹងមកដល់ឥឡូវដល់ឥឡូវឡាយគឺអត់បានទេបងប្អូនគឺអត់ហ៊ានឡាយអត់ហ៊ានអីគេមិនដឹងតែយើងនិយាយពីអីផងហើយគឺយើងកំពុងបន្តប្រអប់មានមកថាអញ្ចឹងគេស្ដាប់ភាសាយ៉ាងណាប្រទេសគេកំពុងក្នុងស្ថានភាពហ្នឹងផងគេគិតថាយើងផ្សាយដំណឹងអីមិនល្អពីប្រទេសគេគេមកចាប់យើងណាតែសម្បីតែ YouTube យើងក៏ YouTube យើងថតមកមានពាក់ព័ន្ធក្នុងស្រុកគេក៏គេមានសិទ្ធិប្រដឹងយើងបានដែរពីព្រោះយើងអត់មានច្បាប់ណាទៅថតប្រទេសគេទេមិនចឹងតែយើងយកមកគេអាច translate ភាសាការបកប្រែភាសានិយាយបើសិននិយាយប៉ះពាល់ដល់គេខុសការពិតគេប្រដឹងយើងបានបាទគេប្រដឹងបាទព្រោះយើងមានរូបភាពជារូបភាពមានមកបាទហើយការនិយាយរបស់យើងបើសិនយើងខុសពីការពិតបាទក៏គេមានសិទ្ធិដែរប៉ុន្តែយើងនិយាយអំពីស្ថានភាពជាក់ស្ដែងមានតែប្រព័ន្ធដឹកនាំបែបកុម្មុយនីសគឺប្រជាជនរស់នៅក្នុងផ្លូវច្បាប់និយាយយកដាក់គំនិតក្នុងផ្លូវច្បាប់តែម្ដងបាទអញ្ចឹងសូមបងប្អូនយល់ដែរយើងថតមិនបានល្អិតល្អន់ឲ្យបងប្អូននេះឲ្យថតឃើញអត់ជុំការថតតាមឡានតាមអីបងប្អូនដឹងស្រាប់ហើយយើងដំណើរបេសកកម្មយើងជាង400វីដេអូយើងតែងតែព្យាយាមថតឲ្យបានល្អប៉ុន្តែទៅនោះយើងថតតាមឡានខ្លះលួចថតខ្លះយើងគ្រប់សិទ្ធិគេបាទយើងគ្រប់សិទ្ធិគេមិនចេះតែនេះណាពេលខ្លះយើងទៅថតនោះមានគេមានឲ្យសិទ្ធិយើងថតណាបាទមានឲ្យសិទ្ធិយើងដល់ពេលគេអត់ឲ្យសិទ្ធិយើងក៏អត់មានសិទ្ធិមានន័យថាយើងថតនោះគឺលក្ខណៈលួចលក្ខអ្នកខ្លះគេឃើញយើងអញ្ចឹងក៏គេអញ្ញឹមដែរមានន័យគេសប្បាយចិត្តឲ្យយើងថតដែរមិនអញ្ចឹងបាទអ្នកខ្លះគេមិនពេញចិត្តគេធ្វើមុខស្មៅយើងក៏ត្រូវយល់ដែរព្រោះយើងទៅមានលក្ខណៈផ្លូវការច្បាប់ឯណាចេញពីច្បាប់រដ្ឋទៅបាទដល់អញ្ចឹងយើងក៏ត្រូវមានការប្រុងប្រយ័ត្នការថតយើងដឹងថាប្រទេសកុម្មុយនីសគេបិទស្អីគេគេរឹតកន្លែងណាកន្លែងណាដែលគេត្រូវបិទកន្លែងណាដែលគេមិនត្រូវបិទហើយបើយើងប្រជាធិបតេយ្យប៉ុន្តែនៅតែមានកន្លែងខ្លះគេបិទដែរ
បាទអង្គរមិនទៅថតណាបានមិនចឹងបានទេឥឡូវគេឲ្យទៅថតទៅដៃទេឥឡូវបាទហ្នឹងហើយថតចៃលុយហ្នឹងហើយបាទមានតែប៉ុណ្្នឹងឯងបាទបងប្អូនហើយយើងតាមជជែកគ្នាមកយើងចែកម្លែកខ្លះៗតាក់ទងទៅនឹងប្រទេសមីយ៉ាន់ម៉ាហ្នឹងទាំងប្រវត្តិសាស្ត្រទាំងជំនឿសាសនាទាំងនយោបាយសេដ្ឋកិច្ចជាដើមក៏ប៉ុន្តែយើងមិនមែននិយាយលម្អិតទេយើងគ្រាន់តែនិយាយត្រួសត្រាសឲ្យបងប្អូនបានដឹងនៅបច្ចុប្បន្នភាពខ្លះៗដោយសារតែយើងបានទៅលេងឬក៏ទៅទស្សនាទីនោះរយៈពេលមួយសប្តាហ៍យើងឃើញពីទឹកដីរបស់គេការរស់នៅរបស់គេកន្លែងលំបាកកន្លែងស្រួលកន្លែងល្អជាងយើងកន្លែងអន់ជាងយើងឃើញទេយើងបាននិយាយហ្នឹងគឺនិយាយពីបច្ចុប្បន្នភាពនៃទីនោះឲ្យបងប្អូនគិតពិចារណាឬក៏ជាការស្វែងយល់ទៅស្ដាប់ស្វែងយល់ដើម្បីជាចំណេះដឹងឬក៏ជាបច្ចុប្បន្នភាពមួយដើម្បីយើងគិតពិចារណាតកតងប្រទេសយើងកន្លែងណាល្អយើងចូលរួមគ្នាដើម្បីអភិវឌ្ឍប្រទេសយើងអញ្ចឹងណាបងប្អូនហើយមួយវិញទៀតការដែលយើងចែកម្លែកបងប្អូនគឺមានតែត្រឹមប៉ុណ្ណេះឯងហើយបើមានព័ត៌មានខ្វះចន្លោះកន្លែងណាអធិស្ឋានព្រោះយើងដូចនិយាយអញ្ចឹងថាយើងมันបានលំអិតឲ្យបងប្អូនទេគ្រាន់តែអាប់ដេតមែនខ្ញុំមានបន្តិចទេមនុស្សខ្ញុំមានបញ្ចប់ខ្ញុំមានបន្តិចខ្ញុំមើលអំពីសក្តានុពលផ្នែកទេសចររបស់មីយ៉ាន់ម៉ាបាទបើសិនប្រទេសហ្នឹងស្ងប់សង្គ្រាមហើយរៀបចំឲ្យមានស្ថិរភាពនយោបាយខ្ញុំជឿថាសំបីតែប្រទេសថៃក៏អាចស្ទុះជាមួយនឹងមីយ៉ាន់ម៉ាបានដែរមីយ៉ាន់ម៉ាពីព្រោះមីយ៉ាន់ម៉ាមានរបស់ដែលមានអាយុកាលរាប់ពាន់ឆ្នាំបាទយល់ទេបាទថៃស្មីស្មីណាហើយថ្មីថ្មីថ្មីមានតែសតវត្សទី13 14ហ្នឹងនឹងចាប់ឡើងមកឯនោះមានតាំងមាននគរភ្ជុមានតាំងពីនោះអានៅពពុទ្ធដែលគេដាប់អូអើនិយាយទៅបងប្អូនតកតងទៅនឹងបុរាណស្ថានវិញវប្បធម៌មីយ៉ាន់ម៉ានឹងយើងនឹងគឺស្មើគ្នាទេចង់និយាយថាអាយុកាលគេយើងមានសម័យនគរភ្នំហ្នឹងនគរភ្នំតាំងពីដើមគ្រិស្តសករាជមកអញ្ចឹងគេក៏ដូចគ្នាយើងអត់មានសល់ណាគេសល់បានខ្លះសូម្បីតែសសររាជវាំងគេសល់គេយើងវីដេអូយើងតាក់ទងរាជវាំងអញ្ចឹងគេសល់សសល់អីហើយកន្លែងបុរាណស្ថានគេសល់ច្រើនយើងអត់សូវទេយើងសល់តែច្រើនតែប្រាសាទសម័យអង្គរយើងមានប្រាសាទប៉ុន្តែគាត់ថាយើងវាបើនិយាយថាឲ្យយើងមានសក្តានុពលស្មើនឹងគេច្រើនកន្លែងគឺអត់សូវមានទេមានប្រាសាទទេយើងមានប្រាសាទហើយគេមានច្រើនយ៉ាងអនុគរក្រមអំណាចរបស់គេហ្នឹងវាមានសល់គេបាទឲ្យមើលទៅមើលបាទយើងមើលនគររបស់សេលីកាស្រីសេត្រាបាទមានរាជវាំងនៅសល់បាទទោះបីរាជវាំងវា5 600ឆ្នាំប៉ុន្តែមានស្លាកស្នាមវានៅសល់ក៏មិនទៅទស្សនាប៉ុន្តែបើរៀបចំល្អបាទចែកដីមួយតាំងពីសម័យចេនឡាមកចែកដី2សម័យចេនឡា2ចែកដីមកឲ្យទំហំលេងមួយលេងសិតដល់50ម៉ែត្រទំហំកពស់40 46ម៉ែត្រអូមិនធម្មតាទេបាទហើយចែកដីនោះបងប្អូនតាំងពីសម័យយើងនៅចេនឡាបាទយើងចេនឡាសតវត្សទី6ហ្នឹងហើយអូតិចណាហើយធ្វើពីអត់ហើយកពស់46ម៉ែត្រជាងខ្លាំងអូហើយយើងមានតែប្រាសាទយើងមានប្រាសាទតូចយើងប្រាសាទដូចនៅយើងនៅសម្បូរព្រៃគុកបាទសម្បូរព្រៃគុកអីចឹងទៅឬក៏ប្រាសាទផ្សេងៗទៀតទៅប្រាសាទអត់តូចៗដែរគិតប្រៀបទៅគេមានសក្តានុពលទេសចរប៉ុន្តែដោយសារទី1វាពាក់ព័ន្ធនឹងសង្គ្រាមហ្នឹងហើយដែលធ្វើឲ្យមានមកបាត់ភ្ញៀវទេសចរអាហ្នឹងយើងមានប៉ុណ្្នឹងហ្នឹងហើយបាទកន្លែងហ្នឹងហើយធ្វើឲ្យប្រជាជនសែតប្រជាជនគាត់សែតក្រៀមក្រំនៅសារអីគាត់កន្លែងហ្នឹងបាត់ភ្ញៀវបាត់អីទៅការរកចំណូលរបស់គាត់ក៏ពិបាកដែរប៉ុន្តែចំណុចមួយដែលគេនៅតែអាចរស់បានយើងមិនសិនដូចគេក៏យើងចប់គឺយើងរស់អត់បានទេដូចស្អីតំណែងយើងថ្លៃសពគ្រប់ទាំងអស់ទាំងសាំងទាំងអាហារបន្លែប្រឡុកតំណែងនាំចូលពីគេអីផ្សេងៗទៅវាថ្លៃយើងមកហូប
បាយព្រឹកអីចឹង6000 8000 12000ក៏មានតែតាមហាងថ្លៃទៀតចឹងទៅប៉ុន្តែក៏ 12000 បាទ 12000 អីចឹងទៅបាយមួយពេលហើយចុះនៅពេលថ្ងៃចុះនៅពេលល្ងាចចុះនៅទឹកញ៉ាំចុះនៅអាហារសម្រន់ឧទាហរណ៍បើយើងញ៉ាំអាហ្នឹងណាអូគិតគិតលេខហូបលេខអីបាទចាចឹងបានថាយើងវារៀងងាយហ្នឹងយើងមកជួយតគួនយើងទៀតបាទបងប្អូននិយាយលេងប៉ុន្តែមកជួយតគួនមែនស្លោហើយហើយយ៉ាងហើយយើងអត់មានអីទេតគួនក្បែរផ្ទះទេបាទហ្នឹងហើយបាទអរគុណច្រើនបងប្អូនសម្រាប់ការចែករំលែកប៉ុណ្ណេះយើងមានតែប៉ុណ្ណេះទេចែករំលែកជូនបងប្អូនគ្រាន់តែបានដឹងពីបច្ចុប្បន្នភាពប្រទេសមីយ៉ាន់ម៉ាហើយយើងបានទៅទស្សនាមួយសប្តាហ៍ហ្នឹងហើយបើសម្រាប់ខ្ញុំវិញបងប្អូនបើចង់ទៅលេងអីខ្ញុំសម្រាប់ខ្ញុំគិតថាទៅបានអត់បញ្ហាទេហើយដោយសារតែតើតើក្រុមកម្មការសម្រាប់ងាយយើងទៅលេងនៅខែហ្នឹងស្អីលុយដុល្លារហើយនឹងលុយហ្នឹងគេថាលុយប៉ោងអញ្ចឹងណាលុយហើមអញ្ចឹងយើងដោយើងស្គាល់កន្លែងដោយើងដោទៅមានថាយើងចាយមិនអស់ច្រើនទេណែតើទៅទីជាប់ចិត្តអាកុំភូមិស្អាតស្អាតណាភូមិស្អាតស្អាតមែនតាអូមិននិយាយលេងណាអត់បាននិយាយឡើយហ្នឹងចង់ដកខ្លួនអត់រួចហេថែមគតុយចឹងទៅសូមជម្រាបថានារីភូមិគឺអត់សូវខ្ពស់ទេហើយក៏មិនសូវមានធាត់ប្រហែលដែរបាទរៀងទូចទូចស្លីមស្លីមហ្នឹងឃើញនៅក្នុងវីដេអូយើងឲ្យភូមិក៏ថាមិនទាន់សម័យណាយើងអត់ទាន់សម័យដោយភូមិទេបាទគូសង្សារហ៊ានថើបគ្នានៅកន្លែងទីសក្ការៈអូហ្នឹងហើយបងបាទនៅក្នុងវត្តក៏គាត់ហ៊ានអោបគ្នាដែរនិយាយទៅគាត់មានភាពស្និទ្ធស្នាលជាសាធារណៈស្និទ្ធស្នាលហ្នឹងហើយបាទអត់មានខ្លះខ្មាស់អៀនហើយប្រជាជនរបស់គេក៏ដូចជាមិនរិះគន់ជេរស្ដីថាអ៊ីចអូឈ្មោះអីដឹកនាំបែបកុំមុនីប៉ុន្តែមើលមនុស្សដូចទាន់សម័យខ្ញុំឃើញពេលខ្លះគាត់អង្គុយទៅគាត់ថាស៊ឺតចឹងទៅឬគាត់ដើរគាត់គៀកកគ្នាដូចមិនមានការអៀនខ្មាស់បើឯងវិញអូរួញហើយហើយបើបរិជ្រុលហៀនវិញខ្មែរយើងហៀនលើសស្អីទៅទៀតហៀនលើសហៀនជ្រុលពួកគាត់អត់ទេមើលតាមរបៀបពួកគាត់ធម្មតាហ្នឹងហើយបងប្អូនអានេះគឺជាការដែលយើងមើលឃើញមិនមែនមានន័យថាយើងសើភូមិសើមីយ៉ាន់ម៉ាហើយយើងប្រអប់កម្ពុជាយើងទេយើងគ្រាន់តែលើកឡើងចំណុចខ្លះដែលគេល្អចឹងចំណុចខ្លះក៏គេអត់ល្អដល់យើងដែរចឹងកន្លែងឡាក៏គេខ្វះដែរគឺដូចយើងទៅចាញ់ឡានយើងឡានខាតជាងបើយើងពីសេរីវិញយើងថាយើងនឹងអត់មានសេរីភាពប៉ុន្តែបើប្រៀបធៀបនឹងមីយ៉ាន់ម៉ាយើងសេរីភាពជាងមីយ៉ាន់ម៉ាខ្លាំងជាហើយយើងស៊ីវិល័យជាងមីយ៉ាន់ម៉ាហើយហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាពិសេសគឺស្ថាបត្យកម្មគឺផ្ទះជាបរិវត្តអីសាងសង់យើងមានលុយប្រមាណជាពាក់ធនាគារប្រមាណជាពាក់ទៅសាងសង់មកសេរីតាមចិត្តចង់នៅខាងនោះអ្នកមានក៏ដោយអ្នកមធ្យមឬក៏អ្នកក្រីក្រក៏ដោយផ្ទះគាត់គឺប្រពន្ធគ្នាគ្រាន់តែថាអ្នកមានហ្នឹងគាត់មានឡានជិះឡានល្អគាត់ដើរមានលុយចាយច្រើនចឹងទៅអ្នកខ្សត់ទៅគាត់មិនសូវមានលុយចឹងទៅអាហ្នឹងគឺកម្រិតជីវភាពដែលយើងបានទៅឃើញផ្ទាល់និងជួបសម្ភារគាត់ខ្លះខ្លះហើយយើងស៊ូគាត់ស៊ូពីការរស់នៅរបស់គាត់អញ្ចឹងឯងហ្នឹងហើយអរគុណច្រើនបងប្អូនហើយបើសិនជាខ្វះចន្លោះព័ត៌មានកន្លែងណាឬក៏និយាយទៅខ្វះកន្លែងណាក៏សូមបងប្អូនអធិស្ឋានផងដែរយើងគ្រាន់តែចង់ចែករំលែកនៅអ្វីដែលយើងបានឃើញរយៈពេលមួយសប្តាហ៍ដែលយើងបានទៅកាលពីកដាលខែនេះឯងបាទអរគុណច្រើនបងប្អូនជូនពរសុខភាពល្អយើងជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា